បានហើយណា
ันจุ่มหนึ่งสันสอมคำเธอบนเทียนหนึ่งสันสอมคำเธอบนเทียนปราบนาจีตุสู่เธอบนจีสเปียนก็สาบนเทียนยืนหนึ่งบานเธอจีผู้รวมยืนหนึ่งบานเธอจีผู้
បងប្អូនប្រពន្ធរងបានយកបច្ច័យពីមរិយរបស់ចំណែកក្រុមការបងប្អូនរបស់អាប្រៃរបស់សាទឹកទេវតាមេត្តាឆ្នាំចាស់ឆ្នាំ8ដល់ជួយប្រកបរដ្ឋាការពីយុគរបស់សាទឹកគ្នាបានប្រកាសព្រមជួយប្រទេសពលរដ្ឋការបងប្អូនអយុវនាក្រុមការនិងប្រាំងស្រីនៃភូមិក្រុមមុនចំអង្គការ50000រៀលការបដើមអតាមក្រុមគូសាកូនចៅជាពិសេសគឺសាជួយវិញ្ញាណខាងបងប្រុសខាងដែលវិញដែលបានលេចចាប់ទុកទៅបងត្រីអបងកសតតែកូនតែម្ដាយឪពុកបានធ្វើបានជួយប្រទេសតែសុខចម្រើនតាមកម្ពុជានេះសុខាអញ្ញោមខាងណាបងខាងមកយកមកពីឈ្មោះអេយកមកការការជួយដាបងតែកូនចៅបាននាំយកបច្ច័យយកតាមការបដាទៅបច្ច័យប្រហែលនេះយកទេមួយមើលរៀលបងចូលចំណាំកូនកៅបងបងបងអង្គរេជួយបងបានប្រកបជួយប្រទេសបងតកូនត្រាំជួយប្រកាអាយុបានដាក់សុខៈកលៈប្របីរៀងរៀងឡើយអត្តបងតានេះពុកខ្វាយព្រៃជួយមកដល់ហើយការតាមភូមិខ្វាយព្រៃបងបាននាំយកខែបងដល់វត្តអមនិមិត្តហៅអង្គរេបងយើងហើយសុំជើញយកមកលើមកយកណាបងយកមកលើមកយើងសុខភាពនឹងកូនចៅខាងមហារាជមានការបណ្ដាំទឹកថាប្រយោជន៍ដល់ប្រជាជនរបស់ប្រជាជនទីជួយដល់សុខភាពរបស់ប្រជាជនហើយក៏អូសរីមានការរកទទួលទីមានការដាក់ចុះដំណើរការដៃធ្វើដំណើរការនយោបាយជួយបន្តប្រសពរបស់ទីភាពគ្រប់ដែលមានរៀងរាល់ក្បែរអាហារហើយនៅតាមរយៈសកលរដ្ឋដងហើយសំអូដងហើយដងហើយដងហើយគេគាត់ឈ្មោះញុំជុនផុងមិញហ៎អាទូណាញុំណាអាយុវណ្ណៈក៏កាក់ម្លាក់ញុំជុនផុងមិញដែរគាត់ចពាក់គាត់ចពាក់ពោមួយឲ្យពីដានមិញឥឡូវនឹងគាត់កោចចៃមកហើយមីតាំងឆ្វាងខាតានពីគុណសង្ឃធម្មំវេតាណាមេមិតាយចធម្មំឯងគុំឯងគុំអោឯងគុំឯងគុំឯងគុំអាពីមុនវិញអាយុបែកបាយម៉ានអោយោលោកគុំណាសានយោមកគាត់គាត់ថាបានគុំសែអីយ៉ាងណាមេមិតាយចធម្មំកំបងអញ្ញាលេនឹងព្រះពុទ្ធំរូបនឹងនាងអង្គព្រះមុននេះនៅក្រុមទេឋាននានានោះទាំងអង្គដោយដែងជាន័យគុណព្រះមានបុណ្យប្រសើរខ្ពស់ដែលតែងតែរំលងរំដោះទុកដោយអានុភាពនៃអេយ្យានិង
បងជួយលោកយើងលើអង្គុយបាយមកកុំសូមអើយកុំចាំបងនៅអបត្រង់ទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយមកគ្នាបងមកបងមកបងនេះបញ្ញាឡើងអង្គុយឯងទៅកុំបីទៅកុំបីកុំបីមិនដឹងតែឡើយតែថ្ងៃថ្ងៃគេមកអស់ហើយណាអ្នកថ្ងៃថ្ងៃគេមកអស់លេងហើយអូកាសមយ៉ាងថនតេវិសុវិសុមរខន្ធខាយៈតេសារណេណាសាបញ្ចសីលាវិជ្ជាមទុតេយ៉ាងបេរយ៉ាងថនតេវិសុវិសុមរខន្ធខាយៈតេសារណេណាសាបញ្ចសីលាវិជ្ជាមតតេយ៉ាងបេរយ៉ាងថនតេវិសុវិសុមរខន្ធខាយៈគឺគោរពមិនកាន់ឡាប្រៃមែនទេសំពុទ្ធិរោសៈយោតៈយោតិយៈកោហើយអស់ហើយបាញ់គេក៏បានដែរគេណាស់អស់ហើយចាំសួរអង្គយោតិយៈកោហើយតោមសម្មាសម្ពុទ្ធិហស្សំយៈមោតៈសង្ឃកវៈតោមអរហតោសម្មាសម្ពុទ្ធិហស្សំนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตุตเตยัมปะทะหมังสารณังกิจฉามิตุตเตยัมปะทะหมังสารณังกิจฉามิตุตเตยัมปะสังฆังสารณังกิจฉามิตุตเตยัมปะสังฆังสารณังกิจฉามิตัตเตยัมปะพุทธังสารณังกิจฉามิតតេយំបេពុទ្ធំសរណំកិច្ឆាមិតតេយំបេតហមំសរណំកិច្ឆាមិតតេយំបេធម្មំសរណំកិច្ឆាមិតតេយំបេសង្ឃំសរណំកិច្ឆាមិតតេយំវេរមណីសំខាបតំសម្មាទិយាមិសុរាមេរយមជ្ជបមាទតានាវេរមនីសិកហាបតិយសមាទិយាមិមនិបញ្ចសិកហាបតិនិសាធុកង្កតវាអបមាទេនិច្ចកាលំសមារៈហេតុបានអមផន្តេសីលេនសុគតិញ្ញន្តេសីលេនភោគសម្បទាសីលេននិពុតិញ្ញន្តេតស្មាសីលាំងវិសាទិហេយេសុខាទុខាវិបតបដេពីហើយយៈសម្បសម្បសតយាសម្បតុខវិញ្ញាណាយៈបរន្តំព្រួយធម្មាងកលាំងវិបតបដេពីហើយយៈសម្បសម្បសតយាសម្បតយៈវិញ្ញាណាយៈបរន្តំព្រួយធម្មាងកលាំងវិបតបដេពីហើយយៈសម្បសម្បសតយាសម្បតុខវិញ្ញាណាយៈ
បរតតមទូធម្មង្កលំចន្ទលកេវេមានេតិឯចគិមេតរវណ្ណកានេកេអវតមេកតេបុមមេចាយន្តទេវិយាកខន្ធាបនិយគិតតន្តាសន្តិកេយំមុនិវរវចនង្សាตนันตธัมมาสวรรณกาลาอายัมปตันตธัมมาสวรรณกาลปตันตธัมมาสวรรณกาลาอายัมปตันตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมយ៉ាងសារណង្កាយចាមេតតេយំបេសមេងសារណង្កាយចាមេតតេយំបេសង្ឃងសារណង្កាយចាមេសម្ពុទ្ធេអតវិអនសញ្ចតវិអតសញ្ចតសាសកេអនេកាអន្តរាយាបេវេណាសន្តោអាសេសតោសម្ពុទ្ធបញ្ចបញ្ញាសញ្ចចតោវិសតេសហតកេតាសតសសសាសានេនមិយសេតាំងធម្មញ្ចសង្ឃញ្ចអតរេនន្ទមិយមិអង្គនមការានុបវេណអន្តវាសាបេឧបតវេអនេកាអន្តរាយាបេវេណាសន្តោអាសេសតោបនិធានតោអំបត្ថាយតតាកតិយរមយោទេសឧបបារមយោទេសបរមត្ថបារមយោបញ្ចមហាបរិចាកេតេចរិយាបច្ចិមបវេកាពិវៈកន្តੰចិត្តੰអភិតាយេកេចេបានពុតាទេតតាវិតាវតអនវសេសាតិគិវិយេមហន្តាវិមៃចេមិរាសកាអនុកតលឡាតតតរាយនិវរណសម្បត្តាសពកវេតោអរហតោសម្មាសម្ពុទ្ធាសស្វតិងសម្មាបរិសលកណានុភិវេនណបចិញ្ចនិយនុភិវេនអដ្ឋតរសតមេង្កលៀនុភិវេនឆាបនរញ្ញានុភិវេនកេតលៀនុភិវេនតេសបារមិតានុភិវេនតេសឧបបារមិតានុភិវេនតេសបារមត្តតតបេណាងអកន្តាំងពុទ្ធានុភិវេនធម្មានុភិវេនសង្ឃានុភិវេនវិញ្ញាសមេនតតបតាចណិតទុក្ខាបយៈបាតាចណិបយៈសោកាបាតាចណិសោកាអន្តសាពេបេបាណេណោវតាចអមេសាបត្យំបញ្ញសម្បត្យំសាពេទេវានុមត
តានិញចតេចេនរខាងពន្ធាមេសាពៈសោពៀហង្សាសម្យាភិណំមេតាសាវដ្ឋានតាំងគ្រីមេកលាំងអតិតខោចនបដ្ឋានកលមិលវានតាំងអតិបិសង្កតមនោចិតវាមនន្តោតន្តចសាបវតតេចយមង្កលានិទ្វានកាតមតរាងអេវកាបណិយាចញ្ចាយតតវចនាញ់ចនកាយមៃឆេតន្តេចសាបវតតេចយមង្កលានិតុគិអតតពុជកេណសតសរតេមតន្តិអេត្វានណេកវិវិទាណេចបាតវានិមុខសុខាងអតិកមេយនរោសាបញ្ញោជាយន្តោពុទ្ធិយមលេសៈសុពភិតាងសោតេតាងសកណោសមតោចតយតតាងព្រះមចារីសុបត្យៈកេណាងកាយកម្មជាកម្មង បត្យៈ ខេណង បត្យៈ ខេណង មនោកម្មង បណៃតិ តេ បត្យៈ បត្យៈ ខេណា នេកត្វា ណលភន្តតេ បត្យៈ ខេណេ សពិតិយោ វិវចន្តោ អង សោម អោយ ចង្រៃ ទាំង ពួង ទាំង ឡាយ ប្រាជ្ញា គឺ ថាសាបរោគោវិនាសន្តោសូមអោយរោគទាំងពួងរបស់អ្នកជាសះស្បើយទៅមៀតបវៈក្លន្តរាយយោអន្តរាយកំបីមានដល់អ្នកឡើយសុខៃទីសូមអោយអ្នកជាបកុលមានសេចក្តីសុខមានអាយុវែងទោះឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រាំងផ្លាត់ហើយក្នុងប្រពន្ធព្រះធម៌ប្រសង់ជាម្ចាស់សូមប្រពន្ធព្រះធម៌ប្រសង់ជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាសូមអនុមោទនាសាធុសាធុបាទចាំណាខ្ញុំប្រឡាំងគេណាតែក្រែមកបងយើងក្រុមការងារវត្តអូលេដោយគមៀនមេតាប្រងគ្រូក្លោចសេក្រុមគ្រីយប់ថ្ងៃតើជើងទៀនខ្ញុំឯមានកំហោះអ្វីបានជាលើកដៃឯប្រឡៃជីវ៉ាខ្ញុំមិនដែលទាស់ទេនឹងអ្នកណាទើបអ្នកហានក្លាយប្រហែលខ្ញុំចោលឬមួយអ្នកចង់អេសាលបងកំឡាំងអូថា
ខ្លួនខ្លាំងអើយកំឡាំងកាយទើបអ្នកដាច់ចិត្តនេះវាយកំតិចគ្នាឲ្យរងវេទនាដោយគ្មានដឹងអ្វីខ្ញុំសូមអង្វរដល់អ្នកហានក្លាបើមានប្រាថ្នាលបងកំឡាំងសូមលោកយកទៅឈូសឆាយជោគចាំងធ្វើស្រែវស្សាប្រាំងលេនោះប្រសើរជាផនកំណិតណេពីបាងត្រជីដែលនៅចិត្តគេបានស្ដាប់ពិតណេណេកើតសៅក្រៀមនោះសង្ឃបតីព្រំជាអីសូលកែព្រះសាស្តាលើកាត់ថាសេងរោរីបាយពលពីអង្គទូស្ដេចទ្រង់ជ្រាបត្បិតសេតអន្ទិនទីបតុបពលភីមកំកាន់តើយសັດក្លាំងក្រាបដោយកម្មពុំ
ំសូមអនុមោទនាណាមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមតហោរតនតយស្សវន្តិមេខ្ញុំព្រះករុណាទាំង4ព្រះអង្គសូមក្រាបសំពះនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរត1ព្រះតហមរត1និងព្រះសង្ឃរត1ដោយសេចក្តីគោរពកោតក្រែងសង្ខេបបែបផ្លីមកប៉ុណ្ណេះសូមនមស្ការក្រាបថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំង2គណៈដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូព្រះមេគុណខេត្តតកែវជាទីគោរពសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំព្រះឋានានុក្រមមន្ត្រីសង្ឃគ្រប់លំដាប់ថ្នាក់ជាទីគោរពសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំព្រះគ្រូឧត្តមមេធាសំសផលព្រះគ្រូអនុគុណស្រុកសំរោងជាទីគោរពសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំចំពោះឋានានុក្រមមន្ត្រីសង្ឃស្រុកសំរោងគ្រប់លំដាប់ថ្នាក់ជាទីគោរពសក្ការៈសូមនមស្ការក្រាបថ្វាយបង្គំនឹងធ្វើសេចក្តីរាប់អានចំពោះព្រះដឹកគុណជាម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននៅក្នុងទីអារាមវត្តធម្មនិមិត្តហៅអង្គប្រៃយើងនេះដោយសេចក្តីគោរពនឹងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់មានញាតិញោមជាអាជ្ញាធរដែនដីក៏ដូចជាញាតិញោមជាកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ញាតិញោមជាពុទ្ធបរិស័ទដែលបានអញ្ជើញមកអំពីគេហដ្ឋានផ្សេងផ្សេងគ្នាមកប្រជុំសន្និបាតនៅក្នុងទីអារាមវត្តធម្មនិមិត្តហៅអង្គប្រៃដែលស្ថិតនៅក្នុងឃុំរំចង់ស្រុកសំរោងខេត្តតកែវយើងនេះអិតោបរាំងមយ៉ាងធម្មទេសនាំងទេសេសាមៈទីតីដំណរតបជាប់អំពីការតាំងបទនមស្ការដ៏សង្ខេបបែបផ្លៃនេះទៅក៏ក៏ត្រូវតម្រូវឲ្យអង្គខ្ញុំគណៈអាត្មាភិបទាំង4អង្គនឹងលើកយកព្រះតហោមកសំដែងប្រគេនជូនចៃជូនប្រការណាជាម្ចាស់គ្រប់ព្រះអង្គក៏ដូចជាអស់លោកញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានជាសន្តាប់នៅក្នុងឱកាសថ្ងៃនេះ
ហើយនៅក្នុងឱកាសថ្ងៃនេះនេះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបើយើងមើលទៅក្នុងប្រក្រាមបុណ្យក៏ដូចជាការប្រកាសតាមប៉ុស្តិ៍វិទ្យុថាការសម្ដែងព្រះធម៌ទេសនាមានព្រះធម្មកថាចារ្យ5អង្គតែឥឡូវនេះឃើញតែ4អង្គទេមួយអង្គទៀតនឹងលោកដឹងឲ្យម៉េចទេបើអត់ស្រួលហើយញោមបើគ្រុនហើយអាត្មានេះគ្រុនដែរនឹងញោមនិយាយអត់ចង់ចេញផងទេហើយក៏សូមអធិស្ឋានព្រះគុណម្ចាស់ចៅអធិការក៏ដូចជាញាតិញោមទាំងអស់ដែលចាំយូរបន្តិចមិញមិញថាមកហ្នឹងមកឲ្យឆាប់លេងផ្លូវកាត់មកវិញស្រាប់តែមកដល់ម្ដុំស្ពានម្រះពីនចិត្តត្មែងទេស្រាប់តែផ្លូវបាក់មកអត់រួចតលតបកក្រោយវិញជាយូរវិញដែរបើអញ្ចឹងអធិស្ឋានញោមផងដែរយោណាហើយការសំដែងពធនេះញាតិញោមជាពុទ្ធបរិស័ទទាំងឡាយសំដែងនេះរបៀបយ៉ាងម៉េចក្រែ4អញ្ចឹងយោមកបើសំដែងឲ្យព្រមគ្នាតែម្ដងទៅមិនដឹងតែស្ដាប់អង្គណាចោលអង្គណាបើតាមមើលញាតិញោមច្បាស់ជាស្ដាប់អង្គខាងកើតខាងលិចនេះហើយបើអាត្មាអត់ចេះទេផងណាយោមហើយដល់លោកចេះតែមុនមកអញ្ចឹងខានកើតដែលចេះទីអីអាត្មាយោមដែរឃើញអាត្មាដែរអត់ដែលឃើញហើយអត់ដែលឮទៀតមិនអញ្ចឹងយោមបើអត់ដែលចេះទីទេណែគេទេចេះតិចតួចតិចតួចនឹងលាយអាយខ្មោចក្បែរវត្តក្បែរផ្ទះហ្នឹងអត់មានលោកទេចេះទីទៅណាយោមអហើយដល់ឡមចេះចេះហ្នឹងចប់ហើយឃើញតែការតាំងចាប់ក្បាលទីមកដឹងតែជាដឹងតែដឹងថាយ៉ាប់ហើយដឹងថាអ្នកអត់ចេះហើយយោមបើអញ្ចឹងកុំឲ្យពេលវេលាយើងវែងឆ្ងាយដោយថ្ងៃនេះព្រះគ្រូចៅអធិការសាមសុភាលោកបានដឹកនាំញាតិញោមនឹងបង្កើតធ្វើជាអង្គផ្កាមហាសាមគ្គីមួយដើម្បីប្រមូលបច្ច័យសងថ្លៃពិដានសាលាធម្មសុភាដែលទើបជួសជុលរួចនៅខាងលើហ្នឹងណាយោមអានឹងសាលាបាលីព្រមទាំងចាក់ដីបំពេញទីធ្លាវត្តនេះផងអញ្ចឹងនៅការជពាក់គេច្រើនទាំងឈ្នួលថ្លៃជាងគេផងទាំងសម្ភារៈសម្រាប់ធ្វើនឹងផងអញ្ចឹងច្រើននៅជពាក់គេច្រើនដល់ឲ្យជពាក់គេច្រើនអញ្ចឹងមិនដឹងជាពឹងអីលោកតរយណាបានមានតែពឹងពុទ្ធបរិស័ទឲ្យជួយអញ្ចឹងទេបានញាតិញោមនឹងអញ្ជើញមកច្រើននេះគឺហៅនេះហៅមកយកលុយណាយោមហៅនេះហៅមកយកលុយទេហើយយកលុយបងញោមប្រគិនចូលបន់បន់យកបើអត់ក៏មិនដឹងបានអីយកបហើយកម្មវិធីនេះប្រព្រឹត្តធ្វើនៅថ្ងៃអាទិត្យ6រោចខែបោះឆ្នាំរកានុពស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2018អញ្ចឹងទេញាតិញោមដឹងហើយវត្តនឹងធម្មនិមិត្តហៅអង្គប្រៃហើយព្រះអង្គដែលធម្មកថាសំដែងនេះមាន4ព្រះអង្គនេះទី1អាត្មាដែលកំពុងនិយាយកោកនេះវិខុសីលេខជោតោខាត់សុធលនៅវត្តបទុមសូរិយាផ្សារបង្កសីហើយញោមផ្លូវជាតិលេខ3
ញោមណាចង់ចូលលេងក៏ចូលទៅពុំកសាងខ្លងវាអត់លួយដែរអានឹងទៅទៅចេះជួយគ្នាអញ្ចឹងទៅណាញោមបនហើយបើយើងធ្វើបនហ្នឹងក៏ជពាក់គេដែរមិនទេធ្វើនឹងមានអីឲ្យគេទេសម្រាប់គេសម្រាប់ពួកលោកមុខក្រាស់នេះពួកអននេះនេះកុំឃើញមកហ្នឹងថាក្រនក្រនបើញោមអងអងហ្នឹងសារស្ពាក់គេវាន់កហ្នឹងបើអញ្ចឹងព្រះអង្គបន្ទាប់អាត្មានៅខាងស្ដាំដៃនេះហើយព្រះវិខុរតនមុនីសាមសម្បូរព្រះឧទេសាចារ្យនៅវត្តអង្គមិត្រីយើងនេះហើយព្រះអង្គខាងកើតនោះព្រះវិខុសុភ័ក្របណ្ឌិតោយ៉ាងសុភាពព្រះគ្រូចៅអធិការវត្តមុនីសេដ្ឋាអង្គក្តីនៅខាងជើងនោះវិញហើយព្រះអង្គនេះញោមស្គាល់ច្បាស់ហើយព្រះភិក្ខុសង្ឃបាឡោឈៀងសីថាព្រះគ្រូសោតឆ្វេងវត្តធម្មនិមិត្តអង្គប្រៃយើងនឹងហើយប្រមាណអង្គនឹងសត្វថ្វីវោហាល្អញោមសត្វធម្មកថាដ៏ឆ្នើមអត់តែអាត្មាមួយទេផាត់ចេញទៅវាយរាប់ជាគ្នាទេយ៉ាងចូលបច្ច័យកសាងចាំរាប់គ្នាយើងឥឡូវកុំឲ្យពេលវេលាយើងវែងឆ្ងាយគិតថាបើយើង4អង្គអញ្ចឹងសំដែងរបៀបធម្មសាកាឆាព្រះអង្គចេះទាំងណាព្រះអង្គសំដែងទៅតាមដែលព្រះអង្គចេះទៅបើយើងទៅរៀបរាប់ទៅតាមក្បួនហោហែទៅវាក្បួនក្រែច្រើនចេះវាមានក្នុងកិច្ចពុទ្ធសាសនាយើងមានក្រែ5ហៅថាសង្គាយនីក្រែ5ដល់ក្រែ3បឋមសង្គាយនីក្រែ3ក្រែ5មានព្រះអរិយកាសពមានអនិរុទ្ធមានអនន្តមានរាហុលមានកាលេនដល់ក្រែ3មានកាសបៈឬកាសពវិញនឹងមានឧបល័យនិងអនន្តហើយដល់ក្រែ2បុច្ឆាវិសាចនីមានមហាថាអនុថាហើយចុះក្រែ4ចេះស្អីញោមក្រែ4ស្អីឥឡូវមានធម្មសាកាច់ឆាចង់ក្រែ20ក៏អត់ទោះអីដែរឲ្យតែមានកន្លែងដាក់ក្រែបើយើងទេរបៀបធម្មសាកាច់ឆាដោយមានធម្មវិធីកអ្នកចាត់ចែងនៅពធឲ្យសំដែងញោមណាហើយឥឡូវអាត្មានេះអ្នកកាន់ក្បាលមីក្រូមុនគេអាហ្នឹងឲ្យធម្មវិធីកឲ្យញោមបើអ្នកចាត់ចែងអញ្ចឹងទេចាត់ចែងនោះក៏មិនចាត់ចែងអីឲ្យហោហាយអីដែរទេគាត់តែការចាត់តាំងចាត់ចែងព្រះអង្គអ្នកសំដែងពធទៅតាមការគួរតាមលំដាប់លំដោយដែលអាចញាតញោមស្ដាប់បានហើយមើលពេលវេលាផងមើលកាលផងមើលទៅញោមញោមបែបអង្គុយមិនបានយូរទេបើលេងតែបច្ឆេះគ្រប់តាអង្គនេះ4អង្គ1អង្គតែកន្លះម៉ោង2ម៉ោងហើយ2ម៉ោងមិនតិចទេញោមយូយូលោកទេនៅតែ4អង្គហ្នឹងមើលមុខគ្នាមេម៉ក់មេម៉ក់ញោមញោមនៅលោកអើយគ្នានេះទៅហើយអញ្ចឹងញោមអញ្ចឹងទេមានតែយើងស្រួលទៅតាមនឹងទៅតាមការគួរអញ្ចឹងជាកិច្ចចាប់ដើមដំបូងបងអស់នេះសូមរតនាព្រះភិក្ខុសង្ឃបាឡោឈៀងសីថាព្រះគ្រូសោតឆ្វេងវត្តធម្មនិមិត្តហៅអង្គប្រៃយើងនេះសូមឲ្យព្រះអង្គរតនាពធមកសំដែងមុនគេដែលព្រះអង្គយល់ថាធម៌ណាដែលព្រះអង្គសំដែងទៅព្រោះញាតញោមនឹងចូលចិត្តស្ដាប់ហើយស្ដាប់បានអាចត្រិះរិះពិចារណាជាគតិបាន
សូមព្រះអង្គលើកទៅតាមការគួរត្រឹម5 10នាទីបានហើយណាអត់បាច់វែងពេកទេសូមត្រឹម5ទៅ10នាទីចឹងសូមឲ្យព្រះអង្គរតនានិមន្តព្រោះលោកចាស់ទាំងចាស់ដីណាយោឲ្យលោកមុនចុះនៅមធរតនតយស័កខ្ញុំព្រះអង្គសូមលោកកម្ពុងកងអញ្ជលីគ្រប់នមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីក្តីសង្ខេបតែប៉ុណ្ណេះសូមនមស្ការក្រតថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំង2គណៈសម្តេចព្រះសង្ឃនាយករងព្រមទាំងមន្ត្រីសង្ឃគ្រប់ឋានានិក្រមដោយសេចក្តីគោរពដល់ពងពស់អំពីទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រតថ្វាយបង្គំចំពោះព្រះគ្រូឧត្តមមេធាអនុគុណស្រុកសំរោងដែលមានគុណជាអធិបតីក្នុងឱកាសនេះដោយសេចក្តីគោរពអំពីខ្ញុំព្រះករុណាក្រតថ្វាយបង្គំចំពោះព្រះគ្រូវិន័យធរដែលជាព្រះមហាថេរមានវត្តមានក្នុងឱកាសនេះដោយសេចក្តីគោរពក្រតថ្វាយបង្គំចំពោះព្រះមហាថេរគ្រប់ព្រះអង្គទាំងអស់ដែលមានវត្តមានក្នុងឱកាសនេះនឹងជាពិសេសសូមក្រតថ្វាយបង្គំចំពោះព្រះគ្រូចារិកានិងបថេរានុថេរៈគ្រប់ព្រះអង្គដែលគង់ចាំវសាវត្តអង្គព្រៃនេះទាំងមូលដោយសេចក្តីគោរពពីខ្ញុំព្រះករុណាចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាបងដែលអញ្ជើញមកពីទីចិត្តទីឆ្ងាយទាំងអស់បងបុណ្យនេះដោយការដឹកនាំពីលោកចាស់គ្រូសច្ចភានកោសែមទភាគ្រូចារិកាវត្តឃើញតាញាតិញោមនឹងបានអញ្ជើញមកច្រើនមានតាំងពីបងអត់មានតាំងពីញោមញោមនៅខាងខេត្តបងខេត្តតកែវញាតិញោមពីភ្នំពេញញាតិញោមពីបើកំពុងសោមអញ្ចឹងមកច្រើនបើជាច្រើននៅក្នុងខេត្តកៅនេះសឹងតែគ្រប់ស្រុកដែលអញ្ជើញមកអញ្ចឹងមុននឹងបានឱកាសរតនាសំដែងធម៌ទេសនាថ្វាយឆ្លៀតឱកាសដើម្បីថ្លែងដល់គុណញាតិញោមគុណបរស័ទប្រុសស្រីទាំងអស់បើដែលបានអញ្ជើញមកនឹងញាតិញោមឃើញថាវត្តនឹងកំពុងតែមានការកសាងបើកំពុងតែអភិវឌ្ឍទៅមុខជាលំដាប់ញាតិញោមឃើញហើយមានទាំងពិដានជួចជុលកត់ថ្មីចាក់ដីធ្វើកសាងសាលាបល័យបលាពរវិហារអីហ្នឹងញាតិញោមឃើញថាកំពុងតែកសាងទាំងអស់អញ្ចឹងនេះក៏ជាការកើតចិត្តជ្រះថ្លាញាតិញោមដែលចូលរួមចំណែកក្នុងការកសាងនៅវត្តនេះអញ្ចឹងថ្លែងម្ដងគុណញាតិញោមទាំងអស់គ្នាដែលអញ្ជើញមកដែលអត់មានបវរហូបអីកំខឹងលោកណាញោមបើកុំឲ្យធ្វើបន់ដល់ងាប់ឲ្យលោកតបល់យកធ្វើបន់ប៉ុណ្ណានៃរបបស៊ីបានញោមម៉ាយបើសិនតាថាដាក់បបរគ្រឿងអីបែរគ្មានរួចទេបដាននេះណាញោមអូបើញោមខ្លះគាត់ថាងាប់ហ្នឹងអញចូលដល់20,000អត់មានបបរមួយចានផងអូដល់អីទឹកសុទ្ធម្ដងណា50,000ក៏ទឹកសុទ្ធម្ដងហើយឯងទិញតផ្សារតែ500ណាអញ្ចឹងកុំល្អូណាញោមអធិស្ឋានអភ័យទោសផងបើធ្វើអាម៉េចអានេះដែលថាប៉ុននេះប៉ុនប្រមូលវិច័យកសាងត្មងណាញោមប៉ុនហ្នឹងប៉ុនចង់បានលុយត្មងហើយតាប់ដាក់បបរដល់ខាតត្មង
ចឹងហើយបានវិភាសាព្រះអង្គគ្រូថាមិនបាច់ដាស់ហើយបបោដល់ចប់ទៅមកអាមួយម៉ាត់មកយើងដឹងថាល្អហើយណាញាតិញោមឮតែផ្កាហ្នឹងជាទីស្រឡាញ់ជាទីពេញចិត្តរបស់ជនទូទៅជនផងទាំងឡាយទាំងពួងអញ្ចឹងផ្កាហ្នឹងណាញោមបើអញ្ចឹងឮតែផ្កាហ្នឹងក៏កើតចិត្តស្រឡាញ់ហើយអញ្ចឹងឯងបានញាតិញោមជ្រះថ្លាកាលដើមឡើយគេធ្វើបន់ផ្កាញាតិញោមគេធ្វើតាមតែផ្កាស្រស់ស្រស់ត្មងញាតិញោមបើធ្វើផ្កាស្រស់ស្រស់ដែលមានផ្កាកុលាបឬផ្កាឈូកប៉ុន្តែសម័យព្រះភិជ្ជរើនគេធ្វើផ្កាឈូកញាតិញោមអញ្ចឹងគេធ្វើផ្កាស្រស់ត្មងរួចអ្នកធ្វើទៀននៅក្នុងកាលនោះការធ្វើផ្កាហ្នឹងគេរើសផ្កាទៀតបើអ្នកណារើសផ្កាមករៀងស្វិតអ្នកនឹងកើតជាតិណាណាទៅបានប្តីនឹងចាស់រៀងស្វិតអញ្ចឹងដែរទៅណាញោមអូយបើផ្កាហ្នឹងកំពុងតែពេញអើកំពុងតែពេញផ្កាពេញអីគេផ្កាក្រពុំពេញលំអងអញ្ចឹងទៅនឹងឲ្យបើធ្វើផ្កាស្រស់ផ្កាល្អអានឹងបានប្តីមករៀងក្មេងក្មេងដូចអាត្មាអញ្ចឹងណាវាម្ចាស់ដល់ព្រះអង្គគ្រូនេះពេកទេអើនឹងអញ្ចឹងណាញោមអានឹងកាលពីដើមឡើយគេធ្វើផ្កាស្រស់ប៉ុន្តែដល់ពេលការដែលធ្វើផ្កាញាតិញោមដូចជានាងញាតិញោមដែលស្ដាប់រឿងតាជូជួយនាងអមិត្តធីតានោះណាញោមអមិត្តធីតាមិនក៏បានតាជូជក់ឡើងកាចាស់អញ្ចឹងណាញោមអអមិត្តធីតាបានតាជូជក់កាចាស់ហ្នឹងមកពីជាតិមុនហ្នឹងកាលហ្នឹងធ្វើបុណ្យអផ្ការៀងបាក់កកតុនលវិលវកហ្នឹងណាញោមដល់ពេលបានតាចាស់បាក់កកលវិលវកអញ្ចឹងដែរទៅចេះសើចហើយនិយាយដឹងអីហ្នឹងធ្វើដល់ហ្នឹងណាមកពីនាងធ្វើផ្កាអញ្ចឹងបានអញ្ចឹងណាបានប្តីចាស់អញ្ចឹងអញ្ចឹងញោមណាចង់បានប្តីក្មេងឲ្យធ្វើផ្កាស្រស់ស្រស់ទៅអើប៉ិនលើនេះដឹងស្រស់ហ្មងឯងផ្កាចេះអស់ហើយស្រស់ដល់រហូតអើអញ្ចឹងកាលនោះគេធ្វើផ្កាស្រស់អញ្ចឹងប៉ុន្តែដល់ពេលកើតមាននៅរឿងមួយដែលកាលនោះភរិយារបស់ព្រះរាជាណាញោមនៅក្រុងលង្កាស្រាប់តែមានជំងឺមិនអាចមើលជាក៏ព្រះរាជានឹងទៅទូលសួរលោកសួរលោកលោកគ្រូតើប្រពន្ធឬក៏អគ្គមហេសីឈឺអញ្ចឹងត្រូវថ្នាំអីបញ្ជាប៉ុន្តែក្នុងកិច្ចវិន័យភិក្ខុសង្ឃមិនអាចត្រូវប្រាប់ថ្នាំនេះថ្នាំនោះទេវាត្រូវទោសលោកអញ្ចឹងលោកមិនហ៊ានប្រាប់ទេប៉ិនលោកធ្វើថាវិន័យជ្រៅតែកិច្ចលោកមានកិច្ចរបស់លោកលោកធ្វើងាកភិក្ខុងាកទៅភិក្ខុសង្ឃចិត្តហ្នឹងលោកសួរលោកគ្រាន់តែថាចុះកាលមុនញោមម្នាក់នោះគាត់ឈឺអញ្ចឹងគាត់ត្រូវថ្នាំអីណោះទៅសួរគ្នាលោកដល់ទៅពេលប្រាប់ថាថ្នាំនេះត្រូវឈើឬឈើនេះឬឈើនោះដាក់ផ្សំគ្នាទៅប៉ិនលោកអត់ប្រាប់ទេគ្រាន់តែសួរគ្នាដល់ទៅពេលព្រះអង្គនោះនិយាយអញ្ចឹងទៅលោករាជាហ្នឹងក៏កាត់យកទៅហើយយកទៅដាក់តាមនឹងក៏ជាទៅបន្ទាប់ពីអគ្គមហេសីជាជ្រះថ្លាណាញោមជ្រះថ្លាក្នុងបុណ្យកុសលនេះស្រាប់តែធ្វើប្រាក់ធ្វើផ្កាណាញោមធ្វើផ្កានឹងយកផ្កាមកដើម្បីប្រគេនលោកដល់ទៅពេលធ្វើផ្កាកាលនោះនាងជ្រះថ្លាខ្លាំងពេកមិនមែនផ្កាធម្មតាទេញោមផ្កាប្រាក់គឺប្រគេនបច្ច័យប្រគេនបច្ច័យលោកឲ្យនាងវេជាផ្កាថាផ្កានឹងជាផ្កាប្រាក់ជាផ្កាប្រាក់ដ
ដល់ទៅពេលអញ្ចឹងទៅក៏កើតទំនៀមទម្លាប់ធ្វើតតគ្នាអញ្ចឹងមកញាតិញោមធ្វើផ្កាប្រាក់ដែលមានមើលញាតិញោមសិតតែលុយសិតតែអីហ្នឹងណាញោមបើអាហ្នឹងធ្វើតតគ្នាអញ្ចឹងមកនេះជាប្រវត្តិដ៏ខ្លីទៅតាមពេលវេលាហើយដល់តែថាញាតិញោមខ្លះគាត់មានធ្វើផ្កាស្រូវទៀតញាតិញោមដែរលើផ្កាស្រូវហ៎ធ្វើផ្កាស្រូវផ្កាអង្គមកគាត់ចង់ឲ្យហើយការធ្វើញាតិញោមយកស្រូវយកអង្គមកធ្វើផ្កាហ្នឹងចង់ឲ្យពេលឲ្យធ្វើទៅញាតិញោមធ្វើស្រែអីបានស្រូវច្រើនធ្វើស្រែអីបានអង្គអីច្រើនណាញាតិញោមអញ្ចឹងហើយបានគេធ្វើផ្កាស្រូវផ្កាអង្គថ្ងៃនេះធ្វើផ្កាប្រាក់គោលបំណងគឺសងគេព្រោះជាពាក់គេច្រើនអញ្ចឹងប្រមូលបច្ច័យកសាងសងគេអូអញ្ចឹងឲ្យបានសិតតែផ្កាប្រាក់អូយដល់ក្នុងពូក្រាមមិនមែនថាបំផ្កាប៉ុណ្្នឹងទេរស្មីសាមគ្គីទៅទៀតព្រោះពាក្យសាមគ្គីឲ្យភ្ជាប់នឹងទៅទៀតថាចោះអាម៉េចបំផ្កាហ្នឹងចាំបាច់ដល់សាមគ្គីបានធ្វើកើតចុះបើធ្វើតែម្នាក់ទៅកើតអីអត់ថាម្នាក់ក៏បានប៉ិនសួរតែម្នាក់ធ្វើចូលតែ10000ហ្នឹងធ្វើទៅអីយកទៅសងគេអាម៉េចមែនទេញោមបើញោមស្រាប់តែថាធ្វើមកលេងអាម្នាក់បនផ្កាលេងចូល10000ហើយទៅសងគេអាម៉េចបើនេះអស់រាប់ពាន់ដុល្លារនោះណាកត់នោះអស់មួយកណោហ្នឹងចឹងហើយបានភ្ជាប់ពាក្យសាមគ្គីថាត្រូវសាមគ្គីគ្នាបានទៅរួចធ្វើតែឯងទៅមួយរួចទេបើហាមិនខ្វល់សោះឲ្យតែគ្រូចារតិកាធ្វើតែឯងហ្នឹងញាតិញោមលក់ឡានលក់អង្គរផងសងគេហ្នឹងមកចឹងអត់គ្រាន់ទេចឹងហើយបានភ្ជាប់ពាក្យសាមគ្គីត្រូវចេះជួយគ្នាសាមគ្គីសាមគ្គីណាំងករីឆ្កែមួយឆ្នាំខិតចេញខិតចូលអ្នកហ្នឹងក្មេងគេថាទេអ្នកខ្លែមណាញោមអើណាសាមគ្គីសាមគ្គីណាំងឲ្យព្រះអង្គគ្រូបើមិនលោកលើងថាសាមគ្គីសាមគ្គីណាំងបាយមួយឆ្នាំស៊ីតែឯងអាហ្នឹងអត់ចឹងទេមិនមែនស៊ីតែឯងទេសាមគ្គីសាមគ្គីណាំងបាយមួយឆ្នាំស៊ីទាំងអស់គ្នាទៅអាហ្នឹងបានសាមគ្គីមានន័យថាយើងចូលរួមជាមួយគ្នាអញ្ចឹងភ្ជាប់ពាក្យសាមគ្គីមានន័យថាត្រូវមូលមកអញ្ចឹងបានញាតិញោមមកពីគ្រប់ទិសទីហ្នឹងចូលរួមចំណែកម្នាក់បន្តិចម្នាក់បន្តិចញាតិញោមមាន50000ចូល50000ញាតិញោមមាន1000ចូល1000មាន300ចូល300 10000ខ្វះតែ1000ក៏មិនបានដែរណាញាតិញោមបើខ្វះ1000បានតែ9000អត់បាន10000ទេថែម1000ទៀតអុយ10000ខ្វះតែ100ក៏អត់បាន10000ទេបានតែ9900ខ្វះ100ញាតិញោមអត់បាន10000ទេអញ្ចឹងសាមគ្គីគ្នាអ្នកមានទ្រព្យធនរៀងច្រើនតិចដាក់ច្រើនតិចទៅអ្នកឯងមានគ្រាន់បើដាក់រៀងគ្រាន់បើទៅអ្នកមិនសូវមានដាក់ឲ្យល្មមទៅកុំជូតាមគេណាកុំឲ្យឃើញគេចូលច្រើនទេឯងដាក់ដែរដល់ពេលដាក់ច្រើនជ្រុលទៅដើរលៀងជូងាត់ទៅស្ទាបកប៉ៅអឺអស់លុយអលីងបានអីជក់បរិយទិញបរិយជក់ទៅណាញោមខ្លះគាត់រឿងជួជួលោកឲ្យពងលោកឲ្យពោដូចវែងអាថែមតិចទៀតទៅព្រោះផងដកមកថែមទៀតទៅអាផ្លិចគាត់រឿងថែមយកថែមយកថែមលោលេងស្រាប់តែផ្លិចមើលក្នុងកន្ត្រកអស់លុយឲ្យលេងឲ្យអំលូថែមទៀតជូមាត់ទៅហ្មងអាពេលអញ្ចឹងនឹកឃើញទៅវិញភាសាជាមួយតាតាអើយអស់លុយទិញមលូហ្នឹងមកនិយាយឯងហ្នឹងប្រាក់ដាក់10000មកខំជោគលោកឲ្យពោឡើងហូដូចទឹកសិតអីណាអាយុ120ឆ្នាំសាច់កនៅចាំសក់ក៏មិនទាន់ស្កូវចាស់តទៅចាស់ព្រឹទ្ធចាស់ព្រេងចាស់មិនវិញចាស់កាន់ពុទ្ធសាសនាចាស់ខំចេញលបូតខំពូនដល់លបេះខ្មោចតលម្លេះធ្វើមិនត្រូវនោះ
មានផ្ទះថ្មសសឥតបិទសឡៅក្រៅសឡុងក្នុងសលិចចដៅកាច់ក្បាច់ចម្លាក់ងាយធ្លាក់ស្រួលឡើងចុះណងតាឯងឲ្យដាក់ប្រមើនមិនកើតណថែមដល់តែថែមមកអស់នឹកឃើញស្ដាយក្រោយហ្នឹងចឹងបានថាញោមចូលប្រមាណក៏បានដែរអត់អីប៉ណ្ណឹងអសងក៏រួចចូលតិចចឹងចូលច្រើនហ៎មកចឹងញាតញោមចូលថាធ្វើទៀនឲ្យតាមកម្លាំងទ្រពលើហួសមិនគប់ដែលខ្លួនមានកុំឲ្យខឹងក្រោយនាំខូចទៀនចំណាយធនធានវាអត់បានផលចឹងញាតញោមធ្វើទៀនអីឲ្យតាមធនធានរបស់ញាតញោមទៅហើយញាតញោមជ្រះថ្លាក្នុងការធ្វើបុណ្យការប្រាក់នេះយើងចេះសាមគ្គីគ្នាញាតញោមគិតមើលញាតញោមថ្មតសើចិត្តញាតញោមទាំងអស់គ្នាណាញោមអង្គុយមកល្ងាចញោមខ្លះមិនតាន់បានទៅសុទ្ធផឹកមួយដបទេព្រោះអញ្ចឹងតសើទឹកចិត្តញាតញោមទោះជាគាត់មិនបានហូបអីវិសាអីគ្រប់គ្រាន់អីក៏គាត់នៅទៅតស៊ូប្រឹងមកស្ដាប់ធម៌ទេសនានៅដល់ឲ្យចប់អញ្ចឹងញាតញោមជ្រះថ្លាបុណ្យកុសលរបស់ញាតញោមទាំងអស់គ្នាហើយខ្ញុំកាលណាចូលរួមប៉ុណ្ណេះមកដូចជារៀងវែងពេកកំឲ្យលោកគ្រូថាលោកនឹងអញឲ្យតែ15នាទីជាទៅទៅទៅកាលចប់ឯងអញ្ចឹងអត់ទេកណាប៉ណ្ដឹងចោះហើយលើខ្វះខាតអីយ៉ាងណាសូមលោកម្ចាស់គ្រូជួយបំពេញបន្ថែមសូមនិមន្តជ្រាបសូមអនុមោទនាសាធុសាធុសាធុរស់ឯងយំរស់ហ្នឹងតែមួយម្លឹងហើយចុះម្រំពីរមកចាញ់យំអូម្រំពីរងើបចាញ់ហើយចុកចកេះណាយំអញ្ចឹងមកបន់ហ្នឹងអត់បបយយោអអាស្មាស្មាមានវិញហ្នឹងហំប្រាប់កូនសោះអាត្មាមកឲ្យទុកឡានឲ្យស្រួលទៅរកបបគេឲ្យហើយខ្ញុំអស់យកតន់ឲ្យចប់ដល់ទៅថ្មងដឹងឲ្យអត់សោះអាណប់អើយទ្រាំស្ដាយដីខាងខាងហ្នឹងសិនទៅកម្មពិតទៅបន់នេះបើគិតទៅល្អយោបន់អត់បបល្អហេតុអីបានថាល្អវាអត់កពុបបនយាយយាយយើងនេះមិនអីទេស្វត្តអ្នកបនប៉ុន្តែយាយមកចំនួននោះឆ្ងាយមិនដឹងណីណាទេមកចំនួនមិនសូវទេច្រើនតារិះគុណបនណាយោមអឺញោមខ្លះបើអត់បានហូបអញ្ចឹងល្អអត់និយាយអីទេបើសិនជាវត្តនឹងមានបបទទួលទៀតមើលឡើងតុកវិសាបបនឹងចេញទៅវិញហេអាចចូលបនប្រមាណមិញនោះចូល20000ងប់អញខំចូល40000បបោកុំឲ្យឆ្ងាញ់អាស្ដាយណាស់អើយអាដឹងចឹងដាក់20000ទៅឯងដែរអាដល់តែពេលហ្នឹងឃើញកពុះបន់បន្តិចបន្តិចម្ដងហ្នឹងអាចេញទៅវិញដល់មុខក្លងហ៊ួយវត្តអូនិយាយយាយជឿញមកវិញហើយអឺមកវិញហើយអាយ៉ាឯងទៅមកចាទៅមកមកឈប់មកមកកុំអាតអញប្រាប់មួយគ្នានោះខំអាស្ទះផងផ្លូវទៅផងចុះព្រុកពីកង់មកមានការអីយីកុំចូលបនលូកច្រើនពេកបបអត់ឆ្ងាញ់ទេគឺបើអាបនគេអស់មកកណោទៀតញោមឃើញហើយអញ្ចឹងអត់បបអញ្ចឹងល្អអត់បាននិយាយប្រាប់ណាញោមអូនេះនិយាយលេងទេប៉ិនវាច្រើនមានអញ្ចឹងញោមច្រើនអញ្ចឹងមែនអញ្ចឹងអរគុណណាស់ហើយព្រះអង្គសង្ឃបាឡោឈៀងសិថាដែលព្រះអង្គបានសំដែងរៀបរាប់អំពីកិច្ចនៃបុណ្យផ្កាដែលកើតឡើងចំនួនណាចំនួនណាហើយយាយយាយថ្វាយផ្កាព្រះនឹងឯម៉េចបានប្តីឯម៉េចនឹងយល់អស់យល់ណោះក៏ហើយចុះបើថ្វាយផ្កាជល់ចេះដូចមុខនេះបានឯម៉េចខ្ញុំមិនបានស្វត្តណានអីតែជល់ហ្នឹងយោ
ឥឡូវប៉ុណ្ណឹងចុះណាឥឡូវជាកិច្ចបន្តទៀតកុំឲ្យវែងឆ្ងាយដោយញោមកំពុងតែក្រេបជញ្ជក់នៅរស់ព្រះធម៌អញ្ចឹងកិច្ចបន្តទៅទៀតក៏សូមរតនាព្រះគ្រូសុភ័ក្របណ្ឌិតោយ៉ាន់សុភាពព្រះគ្រូចៅអធិការវត្តមនីសេថាហៅអង្គក្តីដែលស្ថិតនៅក្នុងឃុំសឹងស្រុកសំរោងខេត្តតាកែវយើងសូមព្រះអង្គរតនាសម្ដែងព្រះធម៌ទៅតាមការគួរដែលព្រះអង្គយល់ថាតាំងណាព្រោះតាំងណាអាចសម្ដែងទៅឲ្យញាតិញោមចូលចិត្តស្ដាប់បានសូមព្រះអង្គលើកសម្ដែងទៅតាមការគួរហើយពេលវេលាហ្នឹង5ដល់10នាទីដូចគ្នាបើអាចលើសបន្តិចបន្តួចក៏តាមនឹងអញ្ចឹងទៅឬមិនទេបើជាប់មាត់ទៅហើយសូមរតនានិមន្តនមោទោរតនតយស្សខ្ញុំបកណ្ណាសូមថ្វាយបង្គំចំពោះជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពនិងសង្ខេបបែបផ្ទៃតែប៉ុណ្ណេះឯងសពសពកាលទាំងពួងសូមថ្វាយបង្គំព្រះគ្រូអនុគុណស្រុកសំរោងដែលព្រះអង្គផ្ដល់វត្តមានគណានៅខាងក្រោយនេះដោយសេចក្តីជ្រះថ្លាក្រៃពេកហើយសូមថ្វាយបង្គំចំពោះបកណ្ណាលោកម្ចាស់ដែលជាព្រះវិន័យធូរស្រុកសំរោងនេះគណានិងជាព្រះមហាថេរក្នុងនីតិសម្ដែងពធទេសនានៃរសៀលនេះដោយសេចក្តីគោរពសូមធ្វើការរាប់អានចំពោះអង្គធម្មកថាណាគ្រប់គ្រប់ព្រះអង្គថ្វាយបង្គំចំពោះព្រះគ្រូចារតិកាវត្តអង្គប្រៃសច្ចភិនកោសែមសុភីគណៈដោយសេចក្តីគោរពរាប់អានធ្វើការរាប់អានចំពោះកណ្ណាអវសោគ្រប់គ្រប់ព្រះអង្គទាំងអស់គណៈដែលនិមន្តមកចូលរួមក្នុងពិធីបុណ្យផ្កាប្រាក់សាមគ្គីណាចម្រើនពរយាយតាទាំងអស់គ្រប់គ្នាបងណាអ្នកដែលបានអញ្ជើញមកចូលរួមជាបុណ្យកុសលអ្នកដែលមកតាំងពីថ្ងៃតាំងពីព្រឹកហើយអ្នកទើបតែទៅមកក្រោយគេបាញ់មិញនេះបងណាហើយយាយតាដែលរៀបចេញពីផ្ទះអីមកតាមផ្លូវអីក៏ចម្រើនពរទាំងអស់គ្រប់គ្នាអត់ច្រឡោះទេញោមណាទាំងតូចធំកមុំកំឡោះពោះម៉ាយមេម៉ាយអីនឹងទាំងអស់បើគ្រប់គ្នាក្នុងសាលាធម្មសភានេះហើយឥឡូវហ្នឹងនីតិសម្ដែងធរហ្នឹងគឺដូចបកណ្ណលោកម្ចាស់ព្រះអង្គត្រៀមរៀបចំចាត់ចែងហើយជារបៀបបុច្ឆាវិសាជនីណាឬក៏ជាធម្មសាកច្ឆាណាធម្មសាកច្ឆាហ្នឹងគឺសន្តានីទៅវិញទៅមកបើដល់ទៅពេលបុច្ឆាវិសាជនីហ្នឹងសាកឲ្យនឹងស៊ូមានរបៀបវរៈចាត់តាំងឲ្យត្រឹមត្រូវហើយឥឡូវហ្នឹងបានមួយអង្គហើយណាកណ្ណាលោកម្ចាស់ផ្ទះណាព្រះអង្គឈៀងសិដ្ឋាពូណាណាខ្លួនក្មេងសំឡេងចាស់
ណាឈៀងសិថាហ្នឹងណាញោមអុចប្រកាសណាលោកម្ចាស់បន្ទាប់ទៀតហ្នឹងព្រះអង្គរងចាំថ្មអំបាញ់មិញនៅឃើញថាបានធ្វើកូនពៅហើយញ៉ាអុចដល់ឡូវហ្នឹងកូនទី2តដែរលោកម្ចាស់ព្រះអង្គសាមសម្បូរហ្នឹងគឺកូនពៅហើយណាកូនពៅហ្នឹងទ្របមូលណាទ្របមូលក៏ប៉ុន្តែពៅថ្ងៃហ្នឹងទ្របមិនមូលទេទ្របកប៉ែតឡែតពកប៉ែតណាយ៉ាងចិលណាគេយកឲ្យឆ្ងាញ់ឆ្ងាញ់អស់ទេសនាក៏អញ្ចឹងដែរញោមថ្មីត្បិតក៏ធម្មកថាចេះសំដែងមែនក៏ប៉ុន្តែបើសិនជាគេទេសមុនឲ្យពិបាករកកន្លែងទេសណាអាត្មាអំបាញ់មិញអង្គុយភ័យដែរញោមតែកូនពៅមិនដឹងទេសអីទេអូតែលើចេះបានកូនទី2ញោមណាកូនទី2ខ្លះលើកដៃមកកូនទី2ណាហើយមកញោមណាអញ្ជើញមកពីអង្គក្តីខ្លះលើកដៃមកអ្នកអង្គដៃគ្នាយើងឯណាញោមអត់មានទេម្មាស់គេមកណាបងមកក៏ប៉ុន្តែទៅវិញហើយញោមបើមកគាត់ថាដូចគុណអើយថ្ងៃនឹងការច្រើនណាស់ការច្រើនណាស់អញ្ចឹងខ្ញុំកណាគាត់ទៅចូលប៉ុនជាមួយនឹងគុណនេះអរជាអាត្មានឹងក៏ប្រកាសដែរប្រកាសថាញាតញោមមួយទៅជួយបុណ្យផ្កាព្រះអង្គគ្រូសច្ចភានកោសែមសុភាផងពងថ្ងៃណាថ្ងៃ7មករាហើយដល់ពេលគាត់ថាតិគុណទៅមជុំបាយអីមិនអាត្មាថាមជុំបាយអីមិនក៏បានដែរឥឡូវយើងចិត្តនឹងទីមិនបាច់ចាំជួលឡានទេមកខ្លួនឯងមកបើញោមខ្លះក៏គាត់បានអញ្ជើញមកញោមខ្លះក៏គាត់ចូលបច្ច័យតែបានបន្តិចបន្តួចទេព្រះអង្គគ្រូបើបានទៅ40ម៉ឺនទេអ្នកមកចូលរួមក្នុងពិធីបុណ្យផ្កាប្រាក់ឲ្យយាយតាយើងខាងអង្គក្តីអនុមោទនាបុណ្យនេះឲ្យពួកអស់គ្នាញោមណាអនុមោទនាមួយបើណាសូមអនុមោទនាបើហើយញោមទាំងអស់ក៏បានស្គាល់ហើយដឹកគុណយ៉ាងសុភាពនឹងណាបើមិនស្គាល់គាត់អរជាអាត្មាជាគ្រាចគេដែរហើយជួបមិត្តភក្តិគេថាអ្មេចបានមិនធាត់គេថាអញ្ចឹងណាញោមចាត់ធ្វើជាគ្រាចយូរហើយអ្មេចបានមិនធាត់អញ្ចឹង5 4ឆ្នាំ5ឆ្នាំហើយមកថាមិនដឹងដែរមើលអង្គធម្មកថាផ្សេងផ្សេងមូលដូចបាល់បើព្រះអង្គសច្ចភានកោដូចអ្នកតាចិនអញ្ចឹងបើត្រូវសាច់លោកសផងហើយត្រូវពភៈរឿងបែកទៀតអ្នកតាហ្មងគាត់អ្នកតាចិនបើអញ្ចឹងណាញោមអាត្មាខ្វះបុណ្យណាញោមប្រហែលជាមិនដែលបានធ្វើបុណ្យដាក់ជ្រូកខ្វាយទេបានគ្មានសាច់គ្មានឈាមគេអញ្ចឹងញោមតាដឹកគុណស្គមទៅស្គមទៅអាត្មាថាស្គមក៏ស្គមញោមបាច់ថត់ទេកុំឲ្យតែឈឺបើហើយថាបើឈឺឈឺចុះកុំឲ្យតែងាប់អានឹងរឿងសំខាន់ណាស់មនុស្សយើងតើនេះគឺរឿងចាំបាច់ហើយទុកលានចំណេះដឹងសំខាន់ណាស់កន្លែងអប់រំបាទមានវត្តមានសាលាព្រោះណាពីដើមគេរៀនចេញពីវត្តហោមានសាសនាមានការអប់រំបើយើងបាត់សាសនាយើងទៅធ្វើម៉េចមើលញោមទាំងអស់គ្រប់គ្នាសាសនាយើងរលត់សាសនាយើងរលាយសាសនាយើងបាត់បង់សាសនាយើងវិនាសទៅយើងគិតម៉េចហើយចឹងហើយបានជាយើងទាំងអស់គ្នានឹងតោងអាស្រ័យធ្វើបែបម៉េចនាំគ្នាជ្រូងសាសនាពុទ្ធនឹងឲ្យវាស្ថិតដល់5000ឆ្នាំបើពីព្រះអង្គផ្ដាំហើយ
បរិស័ទទាំងឡាយអើយចូលរួមថែរក្សាសាសនាតថាគតនេះកំពឹងលើលោកណាញ៉ាំអេអានឹងរឿងបដិគុណណាមិនរឿងកណាឯណាតិគុណឯងធ្វើអ្មេចក៏ធ្វើទៅចាំកណាអ្នកឧបធម្មអត់កើតទេมันកើតទេมันកើតតែមកញោមណាអ្មេចបានថាมันកើតពីព្រោះថាបើសាសនានឹងអាចប្រព្រឹត្តទៅបានមតលបរិស័ទទាំង4ពួកអាត្មាបើសិនជានិយាយតាផ្ញើបច្ច័យមកចូលបុណ្យឬក៏គាត់ប្រមូលគ្នាមកមិនសូវអប្រមាណនេះល្មមអត់សូវអសំខាន់ឲ្យបានមនុស្សមកអញ្ចឹងអ្នកញោមយកលុយតែយកចិត្តមនុស្សមិនបានមិនសំខាន់ទេបើអាត្មាធ្វើបុណ្យផ្កាថ្ងៃ11អាហ្នឹងរឿងពិតហើយឯតោផងបើណាញោមថ្ងៃ11ខែ2ញោមអាចារ្យគាត់ថាដេចគុណធ្វើស្រមរបត់ទៅកាយវិការមិនសមធម៌មិនល្អសូមមេត្តាព្រះមហាថេរជួយសម្រួលសេចក្តីនឹងបន្ថែមឲ្យទានគុណាសូមអនុមោទនាលោកចង់បានចិត្តមនុស្សតែដល់ចុងក្រោយមកមកអត់ឲ្យបានលុយច្រើនអេអើធ្វើបនផ្កាយកចិត្តមនុស្សអត់ដែលបានលុយតែមានវត្តមួយចំនួនតូចគិតតែកសាងអត់ចិញ្ចឹមប្រសងទេញោមគិតតែកសាងពហិយគិតតែកសាងកត់ចង់លោកអត់អីឆានអត់ខ្វល់អាត្មាមួយលោកគ្រូអនុគុណទៅដោះស្រាយប្រមាណវត្តហើយអារឿងហ្នឹងគិតតែវត្តគិតតែប្រសងក្នុងវត្តមិនគិតពុទ្ធបរិស័ទក៏មិនកើតដែរយើងមើលបរិស័ទណាគាត់ដាច់ពេលគាត់អន់កហូបឬមានជំងឺដង្កាត់ត្រូវសង្កហទានសង្គ្រោះអីយើងបែងចែកមួយចំណែកដែលយើងអាចជួយបានជួយឧបត្ថម្ភដល់គាត់ដើម្បីសម្រួលជីវភាពគាត់មួយចំណែកផងអាហ្នឹងតួនាទីណាញោមអាហ្នឹងហើយគាត់ក៏មកឧបត្ថម្ភយើងដូចគ្នាកាលណាគាត់ជាកាលណាគាត់បានហូបមានកម្លាំងកំហែងក៏រកបានគាត់អត់ផ្លិចទេវត្តគាត់នឹងមកវិញហើយមិនមែនមកតែម្ដងដូចយើងទៅឯណាមកវិញវាច្រើនដងមិនអញ្ចឹងយោអញ្ចឹងយើងគិតគូទាំងអស់ហ្នឹងអញ្ចឹងអរប្រគុណណាស់ព្រះអង្គហើយខាងវត្តអង្គក្តីវិចារវត្តិកាវត្តអង្គក្តីព្រះអង្គយ៉ាងសុភាពដែលព្រះអង្គបានសម្ដែងអំពីភារកិច្ចប្រសងដែលគ្រប់គ្រងក៏ដូចជាកិច្ចផ្ដាំផ្ញើញាតិញោមឲ្យជួយថែរក្សាសាសនាណាយោអង្គយុលតនាអាចសំដែងទៅញាតិញោមស្ដាប់ចូលចិត្តពីរោះវិសាលបានហើយកោតបានជាផល្លានិសងសម្រាប់គាត់នាំទៅផ្ទះសំវែងវិញផងនោះសូមព្រះអង្គរតនាពធត្រង់នឹងទៅតាមការគួរ5ដំដប់នាទីឬក៏20ក៏តាមនឹងទៅសូមរតនានិមន្តនមោតសវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសនមោតសវិគ្គវតោអរហតោសម្មាសម្ពុទ្ធាសខ្ញុំប្រករណាសូមលំអិតលំអន់កាយវាចាចិត្តក្រាបសំពះនមស្ការចំពោះប្រជុំ3នៃបត្រៃរតមានពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពនឹងសូមធ្វើកិច្ចនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគ្រូអនុគុណស្រុកសំរោងជាទីគោរពសក្ការៈ
និងធ្វើការនមស្ការក្រាបថ្វាយបង្គំចំពោះអង្គធម្មកតិកាចារ្យដែលមានប្រវត្តិមានគង់លើក្រែធម្មាសនៈក្នុងវេលាឱកាសពេលនេះជាទីគោរពសក្ការៈនិងសូមធ្វើកិច្ចនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូសច្ចភានកោ40ប្រចាំអធិការវត្តអង្គប្រៃនិងប្រធារានុធរៈគ្រប់ព្រះអង្គដែលគង់នៅក្នុងវត្តអង្គប្រៃទាំងមូលជាទីគោរពសក្ការៈនិងសូមធ្វើនៅសេចក្តីគោរពអានចំពោះលោកអមចារ្យគណៈកម្មការចៅវេនលោកជ័យលោកតាញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានអញ្ជើញមកអំពីទឹកទាំង8មកចូលរួមនៅក្នុងកម្មវិធីបុណ្យផ្កាប្រាក់នាវត្តអង្គប្រៃក្នុងវេលាឱកាសថ្ងៃនេះអាត្មាបានគង់ស្ដាប់អង្គធម្មកតិកាចារ្យទាំង3ព្រះអង្គសម្ដែងពធនៅក្នុងថ្ងៃនេះគឺសត្វតែមានចំណុចពិសេសរៀងរៀងខ្លួនហើយញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក៏បានស្ដាប់ហើយក៏កើតសេចក្តីជ្រះថ្លាឥឡូវនេះគឺដល់អង្គអាត្មាទេសចុងក្រោយបូកសរុបធរក្នុងពិធីបុណ្យការថ្ងៃនេះប៉ុន្តែស្ដាប់ធម៌អាត្មាថ្ងៃនេះតលតញោមផ្ទៀងស្ដាប់បន្តិចព្រោះអាត្មាសំឡេងរៀងកង្កិតកង្កិតបន្តិចវាផ្ដាសាយញោមញោមអើយវាផ្ដាសាយយ៉ាងហ្នឹងហើយអាផ្ដាសាយហ្នឹងកុំអីវាអត់តឹងអីដល់ថ្នាក់ហ្នឹងទេញោមប៉ុន្តែវាថ្ងៃត្រង់មិញហ្នឹងវាមានហេតុភេទអីយើងពងតែផ្ដាសាយពងតែតឹងច្រមុះស្រាប់តែញោមក្បែរវត្តក៏ច្រាមប្រហុកមកមួយឆ្នាំប្រគីនត្មងញោមអីដឹងខ្លួនឯងនឹងវាផ្ដាសាយតឹងច្រមុះមកទេសនានឹងខ្លាចទេសវាមិនកើតញោមស្ដាប់វាមិនបានប៉ុន្តែឃើញលោកគ្រប់អង្គវត្តអង្គមេត្រីអាត្មា30អង្គជាងដោះញោមលោកជាលោកអាប្រហុកជាមួយពពាយជ្រងយើងតពាខ្ញោកខ្ញោកអ្នកឃើញទ្រាំបានកុំឲ្យចាញ់បញ្ញាលោកដាក់អស់មួយចានគូមដែរយកដល់ដាក់ទៅហងហើមលែងរួចបដ້ອຍយកណាក់ឯងអញ្ចឹងផ្ទៀងស្ដាប់បន្តិចអីអាត្មាកាលពីមុននេះបន្តិចគង់ស្ដាប់កំណាបដែលព្រះអង្គគ្រូសែនសុភាតែងអំពីពាក់ព័ន្ធនឹងសំណោកព្រះវិហារវត្តអង្គមេត្រីក៏ដូចជាពាក់ព័ន្ធជាមួយវត្តអង្គប្រៃយើងនេះពហិយអង្គប្រៃយើងនេះត្រុតត្រោមអីបាក់បែកអ្នកណាវាយជើងពៀនវាយអីបាក់បែកយ៉ាងម៉េចលោកតែងអស់ហ៎ញោមអីអាត្មាសុំសរសើរព្រះអង្គគ្រូសែនសុភាដែរកាន់តែមកគង់នៅទីនេះមិនទាន់បានប្រមាណផងដូចជាបរិស័ទមានការគ្រប់ត្រច្រើនយកញោមអើយឮហ៎ញោមឮអត់ហ្នឹងហើយព្រះអង្គគ្រូសែនសុភាមិនខុសពីព្រះសៃវលីប្រមាណទេញោមដែលស្ដាប់លោកទេសធម៌ពីព្រះអង្គសែនសៃវលីហ៎ញោមដែលឮឈ្មោះហ៎ព្រះសៃវលីហ្នឹងសម្បូរលៀបហ៎ញោមព្រះសៃវលីហ្នឹងគឺ
បុះដោយគេដែរប៉ុន្តែសបោលៀបប្រសងអង្គណាមិនសូវមានចង្ហាន់ឆាន់ប៉ុន្តែសម្រាប់ព្រះសីវលីគឺអត់ចេះខ្វះចង្ហាន់ចេះខ្វះញាតិយោមទំនុកបំរុងទេហើយអង្គណាដែលតើដើរតាមព្រះសីវលីគឺសបោចង្ហាន់ឆាន់ណាស់ញោមចឹងព្រះអង្គគ្រូសែមសភាមកគង់ទីនេះប្រហែលប្រសងគ្រប់ព្រះអង្គសបោអញ្ចឹងដែរហើយអីមិនត្រឹមតែប៉ុណ្្នឹងទេថ្ងៃនេះបរិស័ទរាប់រយអ្នកមកចូលរួមបុណ្យផ្កាថ្ងៃនេះហើយបុណ្យផ្កាថ្ងៃនេះគឺស្មើភាពគ្នាតែម្ដងអញ្ចឹងគឺអត់មានបបោហូបទេញោមអញ្ចឹងស្មើភាពគ្នាលោកទេចប់ទៅវត្តញោមស្ដាប់ធម៌ចប់ទៅផ្ទះរៀងខ្លួនអញ្ចឹងគឺស្មើភាពគ្នាគេដែរហើយពធរដែលអាត្មាលើកមកសម្ដែងថ្ងៃនេះនឹកឃើញមានពាក្យចាស់បុរាណមួយលោកពោលថាបើចង់រាក់ឲ្យយើងជីកបើចង់រីកឲ្យយើងហាលបើចង់ស្រាលឲ្យយើងទុកបើចង់ទៅមុខឲ្យយើងឈប់មើលថាតាមទាំងអស់គ្នាយកចង់រាក់ឲ្យជីកចង់រីកឲ្យហាលចង់ស្រាលឲ្យផ្ទុកចង់ទៅមុខឲ្យឈប់អនុមោទនីចប់ធွာហ្នឹងហើយឥឡូវញោមស្ដាប់បន្តិចសិនបើឥឡូវនេះគឺពាក្យចាស់លោកពោលថាចង់រាក់ឲ្យយើងជីកហើយចុះបើចង់រាក់ឲ្យមិនទៅឲ្យយើងជីកទៅវិញឥឡូវនេះបើចង់រាក់តលតកាយដីទាញដីយកវិចាក់លុបហើយចុះមិនបានពាក្យចាស់លោកថាចង់រាក់ឲ្យយើងជីកជីកនៅក្នុងវេលាអាកាសពេលនេះគឺគេឲ្យមនុស្សយើងជីកនៅអកុសលមូលទាំង3ដែលជាមេបោះកិលេសបាស់មនុស្សយើងនឹងឯងដែលដឹកនាំឲ្យយើងមានទុក្ខមានលំបាកជួបនៅបញ្ហាផ្សេងផ្សេងទាំងបច្ចុប្បន្នទាំងអនាគតនឹងឯងអញ្ចឹងលោកឲ្យយើងជីកនឹងឯងនៅអកុសលមូលទាំង3គឺលោភៈទោសៈនិងមោហៈប៉ុន្តែបើជនានជនណាមួយមិនទាន់ជីកបានទេអានឹងហោសួររហូតដល់ពៀនអត់ឃើញទេញោមញោមហើយលឺអត់តលតែជីកទាំង3នឹងបានអ្នកកុំថាមកបន់ផ្កាថ្ងៃនឹងចូលលុយ20000 30000 50000តែបើជីកធေါ်ទាំង3នឹងអត់ទាន់បានទេហោសួររហូតដល់ពៀនអត់ទាន់ឃើញទេណាញោមអញ្ចឹងតលតែជីកអកុសលមូលទាំង3មានលោភៈសេចក្តីលោភចឹងយើងកុំលោភពេកអ្នកលោភស្លាប់ហ៎ញោមញោមហើយអ្នកលោភស្លាប់អត់ចុះអ្នកអត់លោភស្លាប់អត់ចឹងវាស្លាប់ដូចតែគ្នាចឹងកុំលោភពេកអាការចង់បានចង់មិនចេះចប់មិនចេះហើយនោះក៏យើងកុំលោភពេកចឹងយើងជីកដល់លោភៈការលោភការលោភលន់លោកនឹងក៏ដូចញោមលោកនឹងក៏ចឹងដែរកុំលោភពេកធ្វើអីក៏ដោយក៏កុំលោភពេកស្អីក៏ដោយក៏កុំចង់បានពេករបស់តែវត្ថុបានបានដែរញោមជាអាត្មាទៅអញ្ចឹងជីកទី1គឺលោភៈទី2ទោសៈញោម
អាហ្នឹងក៏ត្រូវឲ្យជីកដែរញោមដែលបន្ទុះសរាយដែលខឹងកូននេះរាល់ថ្ងៃយកញោមហើយដែលខឹងអត់ចឹងអាហ្នឹងគួរឡែងខឹងញោមមកបនផ្កាថ្ងៃនេះចឹងគឺអាលោតោស័កហ្នឹងក៏គាត់បីជីកវាចោលដែរញោមយើងមើលវាចង្រៃអីពហិវត្តអង្គប្រៃជើងពៀនឲ្យស្អាតចេះឯងខឹងស្អីខឹងទៅវាយឆ្នាំងវាយចានឯងទៅវាយជើងពៀនលោកបាក់អស់ពេញជុំវិញពហិយបែកតំបងសែនសុភាទៅជួសជុលឃើញហ៎ចឹងគាត់បីជីកនៅអាតោស័កសេចក្តីខឹងនឹងចេញទៀតហើយមួយទៀតគឺមោហៈហ្នឹងក៏គាត់បីជីកដែរគឺសេចក្តីវង្វេងឃើញហ៎វងវែងមិនស្គាល់បុណ្យមិនស្គាល់ទានមិនស្គាល់គុណម៉ែស្គាល់គុណអ៊ំមិនស្គាល់សាសនាអីហ្នឹងក៏គាត់បីជីកដែរចឹងទេទី1បើចង់រាក់ឲ្យជីកគឺជីកនៅអកុសលមូលទាំង3ហ្នឹងឯងដល់ទៅមួយទៀតគេថាបើចង់រីកឲ្យហែលបើចង់រីកឲ្យហែលយកញោមអើយលឺហ៎ញោមលឺអត់ចង់ឲ្យសាសនារីកចម្រើនទេញោមចង់អត់ញោមបើចង់ឲ្យសាសនារីកគាត់បីនាំគ្នាហែលឲ្យបានច្រើនបន្តិចញោមហែលយ៉ាងម៉េចមានន័យថាយើងគាត់បីជួយឧបត្ថម្ភចាត់ចែងទំនុកបំរុងព្រះពុទ្ធសាសនាយើងគ្រប់គ្នាដោយព្រះអង្គគ្រូអង្គក្តីទេមិញញោមសាសនាវាអាចរីកចម្រើនបានមិនមែនពឹងទៅលើលោកទេតើលោកញោមឯងគ្រប់គ្នានឹងជួយផងហើយឥឡូវនេះព្រះអង្គគ្រូសែនសុភាចៅអធិការស្ដីទីវត្តអង្គប្រៃនឹងពងតាហាលញោមពងតាហាលសាសនាមិញគឺដឹកនាំប្រសង់ឲ្យបួសច្រើនឧបត្ថម្ភប្រសង់ឲ្យសិក្សារៀនសូត្របានច្រើនអឥឡូវមកជួសជុលសាលានេះឥឡូវលៀបឆ្នាំវិហាចាក់ទីធ្លាបំពេញទីអារាមវត្តរឿងជាគ្រាចមុនក៏លោកធ្វើដែរយកជាមួយអាចារ្យគណៈកម្មការប៉ុន្តែលោកចូលមកក្រោយក៏លោកចូលរួមចំណែកដើម្បីឲ្យវាប្រសើរដែរដោយសារអីដោយសារតែចង់ឲ្យសាសនារបស់យើងនឹងវារីកដុះដាលទៅឥឡូវនឹងពងតាខំប្រឹងជួយហែលហ่ะចឹងគឺតាល់តែញាតយោមពុទ្ធបរិស័ទនឹងជួយផងចឹងឯនេះមកច្រើនណាស់ចឹងគ្រប់ទឹកទីទាំងអស់បនផ្កាថ្ងៃហ្នឹងបែបមិនក្រមពី20,000ទេមិនដឹងនោះប៉ិនមិនដឹងបានអត់ទេអានឹងស្រាច់និស័យផលផលបនរបស់លោកហ៎ញោមចឹងទេគឺបើចង់រីកឲ្យហែលចឹងយើងចង់ឲ្យសាសនារីកចម្រើនតាល់តែជួយគ្នាអញ្ចឹងឯងញោមម្នាក់1000 2000ម្នាក់12000យើងជួយគ្នាដល់តមួយទៀតបើចង់ស្រាលឲ្យផ្ទុកចង់ស្រាលឲ្យផ្ទុកនេះមានន័យថាបើញោមគ្រប់គ្នាទាំងអស់បើចង់ឲ្យខ្លួនឯងបានសុខទាំងបច្ចុប្បន្នបានសុខទាំងបរលោកគប្បីផ្ទុកឲ្យបានច្រើនយកຕົກនឹងຕົກអីគឺຕົກនៅបុណ្យកុសលនឹងឯងຕົກនៅបុណ្យកុសលនឹងឲ្យបានច្រើនទើបញោមស្រាលហើយលេងបើសិនជាញោមចង់ស្រាលចង់ទៅឋានសួគ៌ចង់ទៅនិព្វាន
តែញោមអត់ខំប្រឹងផ្ទប់បន់ទេគឺអត់បានទៅទេលឺហ៎ញោមញោមហើយលឺអត់បើចង់ស្រាលឹងតោះឲ្យយើងផ្ទប់ញោមផ្ទប់អីផ្ទប់បន់កសលឹងឲ្យបានច្រើនថ្ងៃនេះវត្តអង្គប្រៃលោកធ្វើបន់ផ្កាយើងមកផ្ទប់បន់ណាញោម1000 2000 10000 20000ខំប្រឹងមកហើយមិញព្រះអង្គគ្រូអង្គក្តីនឹងបន់ផ្កាថ្ងៃ11ប្រាំងខែ2ទៀតណាចឹងយើងទៅផ្ទុកទៅវត្តអង្គក្តីទៀតយកដោយសារអីដោយសារតែបើយើងចង់ឲ្យស្រាលពីបាបស្រាលពីសេចក្តីអាក្រក់នឹងឯងគប់បីផ្ទុកបុណ្យកុសលនឹងឲ្យបានច្រើនអាហ្នឹងបានអាចហោសួរហោនៅពីនឃើញបានហើយមួយទៀតបើចង់ទៅមុខឲ្យយើងឈប់ញប់ហើយចោះបើចង់ទៅមុខមិនឲ្យឈប់អញ្ចឹងបើចង់ទៅមុខឲ្យយើងឈប់មានន័យថាបើញោមចង់ឲ្យខ្លួនឯងបានថ្កុងថ្កើងបើញោមចង់ឲ្យខ្លួនឯងបានសោយនៅសេចក្តីសុខបើញោមចង់ឲ្យខ្លួនឯងបានសុខទាំងបច្ចុប្បន្ននិងបរលោកគាត់បីឈប់ញោមឈប់នឹងឈប់ធ្វើអីឈប់ធ្វើនៅអំពើអាក្រក់គ្រប់បែបយ៉ាងទាំងអស់ឈប់សាងអំពើអាក្រក់ឈប់និយាយដើមគេឈប់ញក់យងគេឈប់កេងប្រវ័ញ្ចគេឈប់ស្អប់គេឈប់ចំណែនឈ្នានេះគេឈប់ជាបាតគេឈប់ចាក់កតុយលេខជាមួយគេអានឹងគាត់បីឈប់ទាំងអស់ញោមអានឹងបើចង់ទៅមុខឲ្យវាដល់គោលដៅតាល់តែញោមឈប់ឈប់ធ្វើអំពើអាក្រក់គ្រប់បែបយ៉ាងទាំងអស់នឹងឯងហើយគប់បីបដិបត្តិខ្លួនឲ្យល្អប្រឹងប្រែងសន្សំបុណ្យសន្សំកុសលហើយការសន្សំបុណ្យកុសលនេះមិនថាចាក់មិនថាក្មេងទេញោមអាចធ្វើបានដូចគ្នាបណ្ដោះថ្ងៃនេះមានក្មេងក្មេងមួយចំនួនណាញោមគាត់មកសួរលោកខ្ញុំកណែជ្រះថ្លាធ្វើបុណ្យកសលដៃគុណណាប៉ុន្តែធ្វើបុណ្យទៅវត្តទៅវាអញ្ចឹងទៅបុណ្យគេទៅគេចេះតែថាតែឯងខ្លួនឯងនៅក្មេងអីធ្វើឯងពឺតខំប្រឹងធ្វើបុណ្យអីអ្នកខ្លះគេថាឲ្យគ្នាអញ្ចឹងយកគេថាខ្លួនឯងនៅក្មេងមិនដឹងសុំសិលស្អីមិនដឹងខ្លួនឯងនៅក្មេងមិនដឹងទៅចិត្តលោកអង្គក្តីម៉ែណែអ្នកខ្លះគេថាអញ្ចឹងយកក្មេងក៏ដោយក៏អាចធ្វើបានចាស់ក៏ដោយក៏អាចធ្វើបានដែរវាអាស្រ័យទៅលើការបដិបត្តិក្មេងក៏ហ៊ានធម៌បានចាស់ក៏រៀនធម៌បានក្មេងក៏អាចស្ដាប់ធម៌បានចាស់ក៏អាចស្ដាប់ធម៌បានក្មេងក៏ងាប់ចាស់ក៏ងាប់ដែរមែនទេញោមឯងចុះមិនមែនមិនក៏ថាគេចឹងទេគេជ្រះថ្លាយើងគួរតែត្រៃអរជាមួយគេអដមោតនេះអថាតាមអស់គ្នាមុនចាប់បន់ញោមថាតាមលឺលឺញោមរឿងចាស់ឬក្មេងម្ដងទៀតញោមរឿងចាស់ឬក្មេងអាស្រ័យលើវ័យរៀនធម៌វិន័យអាស្រ័យបញ្ញាចេះចាំតិចតួចជារឿងធម្មតារឿងដែលអស្ចារ្យអាស្រ័យបដិបត្តិអនុមោទនី
ាធុសាធុសាធុសូមអនុមោទនាថាព្រះអង្គអង្គក្តីនោះខ្លាំងព្រះអង្គអង្គមេត្រីខ្លាំងជាងអង្គក្តីទៅទៀតនឹងកងាត់ច្រមុះផងញោមបើអត់កងាត់ទៀតរឿងយ៉ាងណាទេហើយធម៌វិញនៃជ្រៅណាស់ញោមល្អណាស់អាត្មាខំឆ្ងល់ដែរចង់រាក់ឲ្យជីកនឹងជីកស្អីបើចង់រាក់មិនក៏ជីកដឹងឯងធម៌ទេណោះញោមបើអញ្ចឹងញោមយល់បានណាញោមណោះអាត្មាលើកបន្ថែមបន្តិចចុះដោយថាលោកឲ្យជួយថែមថែមពីអាចុងដើមមិញមែនអាខាងអាចុងផុតទេអាខាងដើមអាចុងរាក់ឲ្យជីកនឹងណាញោមបានន័យថាជីកកកាយនៅអកសលលមូលទាំង3នឹងចេញមានលោភៈទោសៈមោហៈនឹងអញ្ចឹងអា3នឹងវាសំខាន់ណាញោមព្រះលោកសំដែងថាបើបុគ្គលណាមានធម៌លោភៈទោសៈមោហៈក្នុងខ្លួនប្រៀបដូចគេចាប់យកទៅទម្លាក់នរកទាំងរស់នោះលោកសំដែងណាញោមអរដល់ឲ្យមួយទៀតលោកសំដែងថាបើបុគ្គលណាមានធម៌អលោភៈអទោសៈអមោហៈប្រៀបដូចគេយកទៅតម្កល់ឋានសួគ៌ទាំងរស់ដែរវាចឹងណាញោមកាលណាយើងមានលោភៈប្រៀបដូចធ្លាក់នរកទាំងរស់ហើយកាលណាយើងមានទោសៈប្រៀបដូចធ្លាក់នរកទាំងរស់ហើយកាលណាយើងមានធម៌មោហៈគឺប្រៀបដូចធ្លាក់នរកទាំងរស់ហើយអញ្ចឹងបងសានសម្បូរលោកបានសំដែងហើយលោភៈសេចក្តីលោភលន់លោភខ្លាំងពេកកុំកើតដែរញោមណាយើងល្មមល្មមបានហើយពួកយើងជៀសមិនរួចអំពីសេចក្តីស្លាប់ទេអញ្ចឹងយើងត្រូវកាត់បន្ថយហើយជីកលោភៈហ្នឹងយកអីមកជីកញោមយកអីមកជីកអត់លោភៈហ្នឹងគឺយើងយកការបរិច្ចាគទានមកជីកណាញោមដល់ពេលខ្លួនក្មេងទៅទាស់ខ្លួនឯងវាក្រមុំដល់ចាស់ជំនុំទៅទាស់ខ្លួនឯងវាមេម៉ាយទៅវត្តក្រែងមាត់គេចិនណាយថាមាននិស័យនឹងគុណឈៀងស៊ីថាមិនចឹងញោមខែភ្ជុំគេទៅវត្តប្រតិបត្តិទៀនសាល់ថ្វាយបង្គំព្រះអាឯងឯណេះឲ្យតែបានដាច់ឆ្នាំចាស់គិតតែពលះអស់ដៃតែម្ដងគេថាបែបហ្នឹងក៏ប្រៀបបាននឹងឋានសួគ៌ហេតុគួមិនគួទុកអាបាយហើយអស់ញាតញោមផងទាំងឡាយគួតែខ្វល់ខ្វាយបដូរមុខម្ដងវិញមើលគេថាស៊ីមជូទឹកប្រហុកគង់គេលាន់មាត់ថាឆ្ងាញ់ស្ដាប់ធေါ်វិញគ្មាននរណាថាឆ្ងាញ់សោះចាយលុយធ្វើទៀនមានតែភ័យខ្លាចអស់ត្រង់កន្លែងនេះកន្លែងនោះអស់ប្រមាណក៏អស់ទៅសូមអនុមោទនាកន្លែងនេះកន្លែងនោះដឹងតណាទេញោមចាំសួរដាច់គុណសែមសុភាញោមណាអាត្មាមិនសូវដឹងដែរបើអញ្ចឹងការសំដែងពធទេសនាប៉ុណ្ណឹងចុះញោមណាមិនបានវែងឆ្ងាយអីទៀតទេអញ្ចឹងក៏បញ្ចប់ត្រឹមហ្នឹងតែមុនបញ្ចប់នៅពធទេសនាសូមលើកមហាកុសលទាំងអស់ដែលកើតឡើងដោយធម្មទានអាត្មាភាពទាំង4អង្គបានសំដែងមកនេះមួយចំណែកឧទ្ទិសជូនដល់វិញ្ញាណក្ខន្ធបុព្វការីជនរបស់លោកញាតិញោមទាំងអស់ដែលបានបែកកាយរំលាយខន្ធទៅកាន់លោក
ខាងមុខតួយុយាក្តីថ្មីថ្មីក្តីក្រែងវិញ្ញាណខានលោកនមានគុណទាំងនោះភ្លាំងភ្លាត់សទេតកើតក្នុងទីពុំសមរំក្តីណាដោយចេតនាណាមួយនោះដោយអំណាចបុណ្យកុសលនៃផលធម្មទានរបស់ញាតិញោមនៅក្នុងឱកាសពេលនេះទៅសូមជួយយិតយោសណ្ដងវិញ្ញាណលោកនមានគុណរបស់ញាតិញោមទាំងអស់នោះដាក់ក្នុងទីដ៏គង់ពោះផងក៏បានតកើតក្នុងទីដ៏គង់ពោះហើយក៏សូមរិតតែគង់ពោះជាភយោភាពតទៅទៀតក៏សូមងាកក្រោយឲ្យពរជ័យសពសាទុការដល់ញាតិញោមប្រុសស្រីកូនចៅប្រុសស្រីបងប្អូនកូនក្មួយសាច់ញាតិដែលរស់នៅខាងក្រោយនេះជួប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងមួយចំណែកទៀតសូមប្រគេនបុណ្យចែកជូនបុណ្យដល់ព្រះគ្រូឧត្តមមេធាវីអនុគុណស្រុកសំរោងគុណម្ចាស់គ្រប់ព្រះអង្គអញ្ញវន្តេហੰសੰយតុវិធោតមੰសង្កេយោកលេតោសោសង្ឃោកមតតੰមមੰខ្ញុំប្រកាសសូមពិធិរដីកាចំពោះព្រះគុណម្ចាស់ធម្មកតិកាចារក៏ដូចជាចំណពលញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមត្រង់ស្ដាប់ពធទេសនានិងបានបូជាពធទេសនាបាទសរុបបច្ច័យទាំងអស់គឺបានចំនួន1,400,000បាទ1,400,000ហើយខ្ញុំកណាអាត្មាបវរណាធម្មកតិកាចារទាំង4ព្រះអង្គជាបច្ច័យ4ក្នុងមកព្រះអង្គ400,000ហើយប្រគេនប្រគុណចាស់ព្រះអង្គរតនាព្រំ100,000លឺទេញោមលឺហ៎អនុមោទនីហើយបន្ទាប់ពីនឹងទៅញោមយើងវេផ្កាបាទវេផ្កាតែម្ដងរួមមកហើយញោមអាចារ្យធម្មណាឲ្យមកវេផ្កាបាទអាចារ្យធម្មមកហើយញោមសូមញោមម្នាក់ពីមកយើងលើកផ្កាយកមកវេមុខនឹងមកប្រគេនធម្មកថាទៅបាទប្រគេនធម្មកថាលោកបហូទេវាចប់ជាមួយគ្នានឹងធម្មទេសនានឹងម្ដងបាទសូមលើកផ្កាមកដើមពីមកតំណាងមកបានហ៎បាទមកដើមពីមកហើយញោមអាចារ្យធំមកខាងមុខមកវេផ្កាបាទញោមអាចារ្យធំមកខាងមុខទៅឯងញោមបាទសាធុណាស់ញោមពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀតឡើយមកមកញោមអាចារ្យធំវត្តយើងមកអញ្ជើញមកខាងមុខឃើញមកខាងមុខក៏រូតរះបន្តិចបាទបាទសាធុណាស់ញោមពុទ្ធពរ4ប្រការអាយុវណ្ណៈហើយមានញាតិញោមចូលមកក្រោយទៀតហ្នឹងអត់ទាន់បានបោកបញ្ចូលទេអញ្ចឹងរាប់ទៅបានបដោះអាសនបាន110ដើមហើយបច្ច័យញាតិញោមចូលតាំងពីព្រឹករហូតដល់ពេលនេះបច្ច័យសរុបរួមនឹងញាតិញោមចូលខាងក្រោយហើយឯដំបណ្ឌិតមកមរេតគាត់ចូល500,000ហើយញាតិញោមចូលបន្តខាងក្រោយទៀតអត់ទាន់បានបោកបញ្ចូលអញ្ចឹងបច្ច័យដែលយើងឃើញជាក់ស្ដែងគឺបានចំនួនប្រាក់ខ្មែរបាន252,000,2100រៀលនឹងអត់ទាន់បូកបច្ច័យឯដំបណ្ឌិតមុខមរេតហើយញាតិញោមចូលក្រោយទៀតអត់ទាន់បូកបញ្ចូលទេហើយលុយដុល្លារបាន520,000,000បាទប្រាក់ខ្មែរបាន252,000,2100រៀលដុល្លារបាន520,000,000មិនទាន់បូកបច្ច័យញាតិញោមចូលពីតាមក្រោយមិញនេះហើយនឹងមិនទាន់គិតពីចំណាយបាទចំណាយអីផ្សេងៗមិនទាន់គិតទេញាតិញោមអញ្ចឹងសរុបទាំងអស់នោះគឺអាត្មាវ័យជារួម
ប្រហែលជា31លានអីប៉ុណ្ណឹងញោមបាទបងនឹងបច្ច័យញាតិញោមចូលខាងក្រោយខាងក្រោយនេះអញ្ចឹងសរុបជារួមទាំងដុល្លារទាំងប្រាក់ខ្មែរបាទដុល្លារ520ដុល្លារវា202លាន80000ហើយបូកបច្ច័យឯដំដិតទៀតអញ្ចឹងថ្មាជារួមគឺបានទាំងអស់ទាំងលុយដុល្លារទាំងខ្មែរហ្នឹងគឺបានជាង30លានលើទេញោម31 32លានឯប៉ុណ្ណឹងនឹងអត់តន់គិតចំណាយអីផ្សេងផ្សេងតែជារួមបុណ្យផ្កាវត្តអង្គប្រៃយើងថ្ងៃនេះថ្ងៃ7មករាបានប្រមាណជា31ទៅ32លានរៀលសូមអនុមោទនាសូមថ្លែងអំណរគុណញាតិញោមពុទ្ធបរិស័ទបានអញ្ជើញមកពីកន្លែងនានាចូលរួមបុណ្យផ្កាវត្តអង្គប្រៃហើយបន្តបន្តទៅសូមញាតិញោមបងអោនចិត្តដើម្បីវេបការប្រាក់ប្រគេនដល់ព្រះសង្ឃដូចតទៅសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធោចនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធោចនមោស្សៈភគវតោអរហតោសម្មាសម្ពុទ្ធោចយើងខ្ញុំបការណាត្រង់ឡាយសូមគោរពខ្ញុំបការណាត្រង់ឡាយសូមគោរពបបព្រះសង្ឃដ៏ចម្រើនហើយព្រះសង្ឃដ៏ចម្រើនហើយយើងខ្ញុំបការណាត្រង់ឡាយមានយធាឆ្លាស់ឆ្លាបាននាំមកការហិរញ្ញវត្ថុទាំងឡាយនេះហើយសូមបវរណាចំពោះព្រះសង្ឃដើម្បីកសាងនៅសាសនាទាននៅក្នុងវត្តផនមិត្តហៅអង្គព្រៃនេះបបព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃតតួលដឹងនៅផ្កាហើយរាញ់វត្ថុទាំងឡាយនេះដែលយើងខ្ញុំកតនាទាំងឡាយបានតាក់ទុកក្នុងដៃកបិលការកាតាមសំគួរដល់វិន័យដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសោកគ្រប់ប្រការដល់លោកញាតិគុណទាំងឡាយមានមេដាយបដាយដើមផងដល់យើងខ្ញុំមកការណាទាំងឡាយផងអស់ការជាយួងវែងទងអបរៈ2ដងផងអបរៈ3ដងផងអឺគាត់ថាគាត់ថាគេលោកគេលោកអាមុខព្រះអង្គរងរងប្រតិបត្តិគេអាមុខហ្នឹងគេលោកគេលោកអបប្រសងគេអាសងនៅសម្ដៅថាបងណានេះលោកអើលោកប្រគេនហ្នឹងឯងតំណាងទៅណាលោកណាចូលថាអបានប្រគេនហ្នឹងឯងអបនប្រសលហើយយើងរងបានធ្វើបងការមករកនៅថាអបឯងអបយើងនិយាយនេះបាទលោកប្រគេនលោកបាទអបគ្រូបងប្រគេនប្រគេនហ្នឹងហើយយើងរងថាអបបានប្រគេនបងអោនចិត្តទេអបនប្រសលហើយយើងរងបានធ្វើនិយាយនេះអាយតមកទិញបងប្រសលជូនដល់បុព្វការីជនបងញាតិញោមទាំងអស់គ្នាបាទសូមអនុមោទនាផ្ដាច់ព្រៀងរបស់យើងសូមរំអញ្ជើញសោតនាងវត្តនោទីនាងសព្វសន្តកាំងនិព្វានអសង្ខាតាំងយេហូទេវិយមន្តោសាចមង្គលានិអចិន្ត្យងាកង្ខមានាំ
ังกะละมอตมังเสวนาจะเพียเลียนางปันติตานังจะเสวนาปอเชียมังกะละมอตมังอรตัยวิรตัยปาปาไมจะปานนาจะสัญญมองโสเอตัมมังกะละโมตัมมังคีระวะจะนิเวียตาจะสันตตัยจะกะตังกะละเลนะธัมมะสวนังเอตัมมังกะละโมตัมมังขันตะจะสาวะจะสตาสมะนานังจะเตสนังกะละเลนะธัมมะสังกะจะเอตัมมังกะละโมตัมมาตะปอจะปริมวะจะริยังจะอริยสัจจะนิเตสนังนะปิตัมมังกะละโมตัมมังพอดทาสโลกะธัมเมให้จัตตายาสนกรรมเอมังเอตัมมังกะละโมตัมมังเอตาติสานิกาทวานสาปวธัมปาราอิตันเตสังมังกะละโมตัมมันเตงอนิจจาวะตสังฆาราธัมมะยัตถะมิโนโอปปัจจัตถะนิโรยันตเตสังโฆปัสสมาสุขาอจิรังวะตะยังกายยองสัพเพตะวิญญาณนานิรันตังวะกะลังการังสมผลในจันทัยเจตลังปะระกะนะไตรโลกภะนิโจจิยภะสมราจโจจิยภะสมราจโจจิยภะสัมราชโสมอนุโมทนีอนุโมทนีมหากุศลอนุโมทนีอานิสงส์บุญกามหาสามัคคีโสมอนุโมทนีโสมอนุโมทนีพิเศษโสมประสิทธิปวบวสสรีสรีมงคลยบลสุขสมอนุโลกประสัยทั้งอ้อจุดแต่ปุตตะโพทั้ง5ประการคืออายุวรรณะสุขะปละนังปฏิทินะกมัยอาคารหลายสมอกุลบาทอกุลทีนบ้านធ្វើដំណើរទៅកាន់ទីថាវិញជប់សុខចម្រើនបានទេវាក្រានធ្វានិវេត្រៃយងបេលោកម្មាយេសន្តាជីវន harahe tokama noyang phocha nang sape tomama ceta sa te songpha nei chan dae chrea thla praratana trai nong phal nei chol chia phal samrat chol chia phal samrat chol chia phal samrat so namo nia chol bon ang so man mo tani sa thuk sao sa thuk đó giờ cho mình cho tầm đặng con đó bạn còn đang nhìn vô ngay bàn tay tiết cứ chụp bay đòn về điện ជំរៀងចុបៃសុំលើកដៃ
ើងបង្គំចង់ចំពោះដល់អង្គរតនៈត្រៃយើងព្រះពុទ្ធព្រះធម៌ព្រះសង្ឃអង្គទាំង៣ខ្ញុំសូមលើកដៃអ្នកមង្សិកាបង្គំនឹកគុណព្រះជាធំអើយដែលលោកបង្កើតខ្ញុំគឺមាតាដែលលោកបានបង្កើតខ្ញុំបានយីរូបាយបីបាច់រសាតាំងពីតូចខ្ចីបង្គំនឹកគុណព្រះបៃតាគុណធម៌មហាលឿងផែនដីអើដែលលោកគ្រប់គ្រងចិញ្ចឹមបុត្រាហើយនឹងបុត្រីអើយតាំងពីតូចខ្ចីមិនខ្លាចនឿយកាយបាយចឹងមុនកូនខ្លែងសំដីអើយកូនលើកដៃហើយលំអន់ថ្វាយអើយកូនសុំរំលឹកគុណលោកឪពុកហើយគុណអ្នកម្ដាយអើយកូនអោនកាយរំលឹកគុណអើយម្យ៉ាងទៀតគុណជាដូនហើយគុណជាតាគ្រូឧបជាចារ្យប្រសាពេកពុនណាដែលលោកបានចាប់ដៃឲ្យអោនមិនទន់លោកបង្រៀនសត្រាជំរៀនបាលីអើសូមលើកហត្ថាអោនសេរសីសូមក្រាបថ្វាយបង្គំប្រគុណជាម្ចាស់ព្រះអង្គព្រះគ្រូចៅអធិការអើយដែលព្រះអង្គមានទឹកបត្រីបតីជ្រះថ្លាទើបឡើងចៅអធិការបានប្រមាណថ្ងៃអើយពលាមហៅថាសែមសុភាស្គាល់ទាំងសន្តានលោកមីងមីព្រះអង្គល្អទាំងទឹកល្អទាំងបតីម្យ៉ាងទៀតសូមលើកហត្ថាក្រាបថ្វាយបង្គំប្រគុណជាម្ចាស់ព្រះអង្គគ្រប់ព្រះអង្គដែលព្រះអង្គឲ្យគង់ចាំស្ដាប់នៅជាប្រិយព្រមទាំងគោរពលោកយាយហើយលោកតាអញ្ជើញត្រៀបតាងអង្គុយនឹងមុខតានៅស្ដាំដៃជាម្ចាស់ហើយព្រះអង្គឯងទូលបង្គំមើលទៅបាត់ជើងមិនសូវអញកើតទេបើចឹងពេលហើយមិនមើលងាយចាស់ទេយាយបៃថ្ងៃនឹងនៅក្នុងកម្មវិធីបុណ្យអង្គផ្កាប្រាក់សាមគ្គីអើយញោមញាតអញ្ជើញមកគ្រប់ទិសទីមកចាប់កសលផលបុណ្យដើម្បីនឹងកលទៅជាតិតៃត
ែប្រព្រឹត្តនៅឯវត្តដៃធម្មនិមិត្តហៅវត្តអញអង្គព្រៃថ្ងៃនឹងខ្ញុំបាទពីងពីមកពីខេត្តបន្ទាយមានជ័យអើយមាននិស័យមកកំដរតាយាយនៅវត្តអង្គព្រៃដែរព្រមទាំងឯបារមីលោកយាយខៀវអើយមកជួយគេជ្រាវតានៅខាងស្ដាំមកបានតាំងពីម៉ាអ្នកដាត់ដៃមកតាលេងកម្មឡូវឲ្យតានៅខាងស្ដាំដៃមានលោកយាយកាលពីដើមមានយាយចាស់ចាស់ឥឡូវផ្លាស់មកយាយថ្មីបាយឡើឥឡូវមើលទៅកាលពីដើមមុនវេទនាពុនពេកក្រៃតាំងពីបានណាយាយថ្មីធូរទៅសាយអញ្ជាងមុនលើមើលលោកតាលោកតាណេតពេកចៅថាលេងទេតាកុំប្រកាន់អីតែប្រកាន់ណេតតាថ្ងៃនឹងដើម្បីអបអរសាទរនៅក្នុងកម្មវិធីបុណ្យអង្គផ្កាប្រាំងសាមគ្គីមើលទៅមានណៃលោកអ៊ំលោកអ៊ីមកបិចិត្តពីឆ្ងាយក្ដីអើយមើលតាយតាណេតពេកកុំឲ្យទៅណេតតាចង់លេងពីអ្វីអរេមិនលេងទេមកច្រៀងចង់មកទៅណេតឬក៏មកច្រៀងក្ដីតាយតាកុំឲ្យទៅណេតណៃមើលចាប់ចុបៃលៃជូនញាតិអើយអាយ៉ាអឺអឺអើយអងវត្តអង្គព្រៃទឹកដីមដោចិត្តល្អស្រង់ប្រណិតដូចទេប្រណំបាទពេលនេះសិល្បៈបុរាណខេមរាំងនិយមអើយលើកហាត់ស្វាគមន៍អ្នកមហង្សការនំនឹកដឹកដល់គុណត្រៃរតនាមេត្តាបៃតាជីដូនជីតាបុព្វការីបាទដែលទ្រង់បានប្រោះប្រដៅអប់រំកូនសណ្ដងសណ្ដូនតាំងតពីក្មេងខ្ចីរហូតដល់ខ្ញុំបាទធំដឹងក្តីលោកគ្រូអមជាចាប់ដៃលោកសោតបាលីហើយលោកអើយថាកែសាណមសកាលើកហាថាប្រកេនពរដល់ព្រះគ្រូព្រះចៅអធិការបាទគង់ត្រង់គង់ចាំព្រះវសាក្នុងខណ្ឌសេមាអង្គត្រៃមាសទូលបង្គំកូនបជារិះសូមប្រកេនពរប្រកេនជ័យព្រះអង្គព្រានាមអើយសែមសុភាជាទីសការៈដ៏ថ្លៃថ្លារបស់តាជាបៃព្រោះព្រះអង្គពេញបតីខ្លាំងម្លេះទេថ្ងៃនឹងលខោនហើយនឹងនិយាយគេអត់ជួលទេរតតាចៅໄព្រោះអាចចៅໄនឹងវាយុគាមានវែងណាស់មានតាំងពីសម័យព្រះពុទ្ធមិនទាន់បានត្រាស់អាយុគាវែងណាស់ណាលោកតាយាយកាលដែលព្រះសម្មាសម្ពុទ្ធសម្បញ្ញត្តិញ្ញាណព្រះអង្គធ្វើទុក្ករៈកិរិយា6ព្រះវស្សា49ថ្ងៃព្រះអង្គដេញពិនថ្វាយជាបស្នាសម្រាប់ពិចារណាមានខ្សែ3ខ្សែ1ធូដែលយូរអត់ប្រោះដេញខ្សែក្រោមកអស់តាំងពេលបណាច់
ហើយព្រះអង្គសម្ដែងនៅខ្សែអីបលីហៅថាមជ្ឈមាបដិបទាគឺផ្លូវកដាលល្អតាការទ្រង់ព្រះសំដាប់ហើយបានត្រាស់ទល់មកសពថ្ងៃពីងពីចៅអើយសម័យពុទ្ធកាលមិនហៅអញ្ចឹងទេណាណាថ្លៃមានសេចក្តីទៅអើយតតៃពីដើមគេហៅថាប៉ិនប៉ិនប៉ិនគឺភាសាសំស្ក្រឹតសវណ្ណពីងពីស្ដាប់ឲ្យបានពិតបលីហៅថាវីណៈឬក៏វីណាខេមរៈភាសាប្រែថាចាបៃចាបោកនឹងបៃចាគឺវាចាវោហាសំដីបៃបីបំធ្នមអំពេផ្អែមលហែមឆ្ងាយវិសារួមគ្នានឹងខ្សែកេះរួមយ៉ាងនេះទើបហៅថាជាចាបៃចាបៃស្ដាប់បានទាំងអស់មិនថាព្រះសង្ឃមិនថាកុហកអត់ប៉ះពាល់ណាច់ចគីទេលោកតាយាយបានណេតពេលហ៊ានថាអញ្ចឹងអស់លោកក៏ដឹងហើយក្នុងទេវកថាទ្រង់បានសំដាប់ប៉ុនហើយបងពិចារណាទល់បសពថ្ងៃសពថ្ងៃសំបីមានសំណាងណាស់រេរថាវិបានលោកបានគិតគូហើយជាមួយអង្ការយូណេស្កូបានចូលចុបីជាសម្បត្តិវប្បធម៌អរូបីមនុស្សជាតិឥឡូវប្រគ្រូព្រះចៅអត្តកាព្រះអង្គជួយអភរៈទៀតទូលបង្គំសូមបើកេនពរបើកេនជ័យបកការអណាបកបដោយស្រាប់បរមសុខព្រះកាយសបាយព្រះតីព្រះបញ្ញាញានវៀងវៃព្រះជន្មាយុយឺនយូរជាងរយប្រសាសុំតបដល់លោកយាយលោកតាលើលោកឧបឋានស្លាក្នុងរាត្រីបាត់ខ្ញុំមកដល់យាយតាសិនតែស្គាល់ឈ្មោះលោកយាយតាធ្លាប់ស្ដាប់តាមវត្តជុកលោកធ្លាប់ឃើញតាមទូរទស្សន៍ហើយស្គាល់ឈ្មោះថាណេតពេថ្ងៃនឹងមនៅទំនេរបជាងមកពេក្នុងរៀងត្រីដល់ខ្ញុំបាទថាអញ្ចឹងទៅសំដានម៉ែអើចាស់ចាស់ខ្លះចេះតែសង្ស័យថាអាយអើយនៅក្នុងស្រុកសំរោងមិនបានបើកកាយកោងមិនដែលបានតាមដានទូរទស្សន៍នោះគេថ្ងៃមុនបើកវត្តជុកឬមិញឯងឬថាណេតពេស្មានតែចាស់ឥឡូវម៉ៃនឹងមកឃើញវត្តអង្គប្រៃច្បាស់តាណេតពេក្មេងណាដូចទឹកអាយុ43អស់លោកមើលមកខ្ញុំអើយឲ្យបានច្បាស់អស់លោកអមីមានលោកតាយាយអើយខ្ញុំសពម៉ៃនេះគឺនៅកំឡោះអត់ទាន់មហាប្រពន្ធសោះក៏ប៉ុន្តែមិនដឹងយ៉ាងម៉េចកូនជាង8សម័យអង្គរខ្មៅមិនខ្មៅអីសមិនសអាក្រក់មិនអាក្រក់ល្អមិនល្អពុកម៉ែមើលមកគឺសបល់ពីងទុំបន្ទោះថាចេញដើរកាត់ភូមិកមុំតកបុំតកលេខឃើញចំចេះតែរាដៃមិនស្អាតមិញមកពីស្វ័យរៀងជាងអាគ្នេមិនមែនធម្មតាទេកាត់គៀនស្វាយចែចែបីម៉ាយបីម៉ាយមិនដឹងយ៉ាងម៉េចចង់វិចបវិចឡើងឡានតាមតាចបៃឃើញស្អាតចឹងហើយបៃចឹងចបៃនឹងវាភពណាស់អាភពតាំងពីក្មេងរហូតដល់ចាស់អាភពខ្លាំងណាស់ចម្រៀងចបៃសំបីតាម៉ាអូនបាត់ហើយផ្អត់ទៀតបាត់ថ្នា500ជាតិមិនឲ្យជួបទៀតទេប្តីចេះចបៃពេលថ្ងៃដើរលេងភ្លេងការគ្មានឆោឈប់ដល់ពេលយកដើរជាងចបៃជួនកាលកលាស់ហែមិនតន់ចូលដេកផ្ទះម្ដងម៉ែអូនវាកងអរលេងអីម៉ែអូនគេថាយកនៅខែបោះចុះខ្យល់ល្ងី
យកប្តីមកធ្វើជាគ្នាបើយកលងាយករកខ្មោចអីណែសពថ្ងៃបងប្អូនហើយបានប្រពន្ធល្អមែនស្លាប់បានប្រពន្ធចំណាត់ស្រាប់ទៅគេលែងឥឡូវបានប្រពន្ធក្មេងបើរត់ចោលឯងលែងទឹកដឹកដៃបាទយើងចាស់ហើយយកក្មេងចឹងហើយបែងចឹងកែលោពាកពេចណាដែរមិនលន់ឮមិនគួរគួរបីសណ្ដានលោប្រស័យសំខាន់តៃតាមការគួរចាប់ពីភាកចិនចូលចិត្តតាយតាចាស់ចាស់វាខុសសាលាហើយបងប្អូនកូនក្មួយនារីយុវជនយើងសាក្រោយថ្មីក្មួយក្មួយបើលឺយ៉ាប៉ៃនាំគ្នាប្រាស់តែបើលឺសោធំបាសខ្លះដាំបាយស្លក៏គោភ្លេចបងស្លឹកក្រៃតាតាលឺយ៉ាប៉ៃអស់ខ្លាំងណាស់មកពីផ្ទះភ្លេចទាំងលាយាយបានឲ្យតែបលប់បលប់ឈឺច្រត់គប់គប់បងកខោធ្វើដំណើរមកដល់ខាងត្បូងរោងអាឡោះខោលាន់ទៅសូផងហើយសម្លឹងមើលមិននឹងខាងណាក្រមមិននឹងខាងណាលើទេវៃដល់លយលមកស្រៀកលាន់មកថាក្ដុំឆែកកើតខាមិនខោតាច្រឡំសពួតយាយបញ្ញាពេកចឹងអាសាយបានហើយធម្មតាចម្រៀងព្រៀបបីដូចជាចង់ភៅចង់សំគ្រឿងគ្រៅឲ្យឆ្ងាញ់វិសាត្រូវមាត់យាយតាអំបាច់ថែមទឹកត្រីជួនអ្នកខ្លះហូបថាស្អាតម្នាក់មកប្រាប់ថាសម្លប្រៃបើចឹងតឹងទៅលើទោះសបារមីលោកយាយតេបថារសាវត្តបបបថែអាសារាមអង្គប្រៃពិសេសលោកបារមីសៃចាំងកបាំងបាត់តែព្រះអង្គមានរិទ្ធព្រៀមឈ្មោះហៅថាកញ្ចក់ទឹកនឹងលោកយាយកៅទឹកអស់លោកមានរិទ្ធនេះមានរិយស័យពីអង្គពីឲ្យពាក្យថាអីស័យប្រែសេចក្តីឋានៈរកគុណធម៌ជាន់ពោះរីឯតបោះអនុប្រែមកថាការដុតកម្ដៅសេចក្តីប្រាថ្នាកបោលវលូបលួនពេកហ៎បាទបាល់លេងថ្ងៃនឹងកូនលេងថ្ងៃនឹងរហូតដល់ស្អែកសូមឲ្យបានសេចក្តីសុខស្រីចម្រើនរៀងរាល់ថ្ងៃកុំចាប់មាត់ចាប់ពាកចាប់សំដីតាចាប់ឲ្យខ្ញុំបាត់នឹងវាពិការភ្នែកអើយស្កាយចប់សង្ខេបបើផ្លៃមិននឹងចោះបាទពីងពីសំលេងចៅឯងក៏នៅស្រស់ហើយចៅឯងនៅក្មេងស្ដីស្រួយបើរស់លេខមួយក្នុងស្រុកខ្មែរបាទឡើយចាំឆ្លោយសំឡោចបោះតានេតពេបាទកាត់កាសង្ស័យចៅអើយបើចៅចៅឆ្លោយត្រូវដល់ពេលចប់ទៅតាឲ្យបច្ច័យបើយត្តតាសួរទៅឆ្លោយមិនរួចចាប់ក៏ឲ្យក្បួយក្បាត់ចោលទៅខាងលិចថ្ងៃបើចង់តាយតាកំភៃអើយបំណាច់ស្កាត់មកតាំងពីបន្ទាយមានជ័យអត់ខ្លាចដៃទីទេអត់អីទេអូនល្អអានឹងវាត្រូវបានលុយចូលឡើងសួរអីក៏សួរទៅពេលឥឡូវទន់នីលោកីបើតាឆ្ងល់ពីកន្លែងណាអើយតាយតាសួរចោះអើយបើអញ្ចឹងហើយចៅប្រុសចាំស្ដាប់នៅសម្ដីអើយខ្ញុំនឹងក៏នៅឆ្ងាយដែរបាត់តាដើរលេងពេញស្រុកខ្មែរនៅសង្ស័យខ្លះដែរក្នុងរាត្រីមកដល់ភ្លាមធ្វើបុណ្យផ្កាមហាសាមគ្គីបាទមកគប់ទឹះទីតាំងពីឯកអាដាមនមឿនមត្រៃអើយតាំងពីលោកយាយតារក្សាសិល5កម្មបត10រហូតដល់លោកគ្រូអ្នកគ្រូបហូសោតរហូតកវីបណ្ឌិតនិស្សិតបញ្ញវន្តសាស្ត្រាចារ្យ
មកដើម្បីធ្វើបន់ហើយអង្គផ្ការស្មីសាមគ្គីនិវត្តអង្គព្រៃបាទឥឡូវតើមិនមែនសួរពីផ្ការពីរឿងប្រាក់បបផានទេដល់ថ្លៃឬក៏រូបៃយីបបផាទេដល់កំសង្ស័យតើសួរក្នុងរាត្រីទៅវត្តអង្គព្រៃនៅក្នុងភូមិអីឃុំអីហើយស្រុកអីនៅខេត្តណាអូចឹងតើតើអើយស្រួលអស់ចាហើយខ្ញុំអើបើចឹងចៅសុំឲ្យរៀបចំប្រមូលផ្ដុំយកនៅໄຂໄຂបើតែចង់ដឹងថាវត្តព្រៃនឹងនៅអង្គព្រៃនៅភូមិណាភូមិអីឃុំអីស្រុកអីខេត្តអីតែខេត្តមិនស្ងងបើចឹងតាយតាចាំស្ដាប់នៅសំដីអើយតាយបែកសង្ការមានអក្រាមុខអ្នកចបៃអើយអូចឹងបើហ៊ានបើកហើយស្មានអត់បើចង់ដឹងថានៅហើយភូមិអីឃុំអីស្រុកអីខេត្តអីតាយតាយបៃមើចាំលៃចៅនឹងឆ្លើយប្រាប់ពេយចាំលៃចៅនឹងឆ្លើយបាទចំាច់លៃឯងឆ្លើយតែមកទៅវត្តធម្មនិមិត្តហៅវត្តអង្គប្រៃស្ថិតនៅក្នុងភូមិប្រសៀតបាយតាច្រៀងមិនត្រឹមមិនត្រូវមិនខ្ជាយយកដឹកទទួលកោកឲ្យឆ្លងមេរោគខានច្រៀងយបៃអើយមើលតាយបាតាមិនចង់រស់ក្នុងនីលោកីតាយបៃទៅមុនទៅអើយតាមទៅទេតាគាត់ថាទេអីឡូវឆ្លើយតាមសំណួរតាមការគួរលោកតានេះពេលសួរឲ្យខ្ញុំឆ្លើយមិនបានហៅអង្គប្រៃឲ្យក៏30ឆ្នាំណាអញ្ចឹងណាបាយចាំងនៅមកកឹកចិត្តមកកាយអើយត្រូវតែឆ្លើយជូនតានៅខាងស្ដាំដែរដីវត្តនឹងមានចំនួន7ហត្តាហើយថែមទាំង37អាតាកំសងស័យបាទអង្គនឹងគឺមានណៃផែមួយស្ដានញោមយាតៃកំកាទុកព្រួយសពថ្ងៃនៅខាងជើងផ្សារស្វាយព្រៃស្អាតណាអូនស្អាតណាអូនក៏សពតែងខ្លួនណាស់ស្ងួនជាឆ្អិនសំណាងហ៊ុនអូនថាមួងចងក្បិនសំណាងហ៊ុនអូន